យើងមិនប្រែអត់ទៅដឹងអីទេនឹងឥឡូវនិយាយពីចិត្តមួយនោះដែលគេហៅថាចិត្តនឹងជាសភាវៈដែលចេះសន្សំដើរស្រោបដើររោគរឿងរ៉ាវហ្នឹងមិនចេះឆ្អប់ញោមញាតមើលយើងសម្រានលក់ហើយយើងម្ចាស់យើងសម្រានលក់ពេលយប់ញោមយល់សពឃើញរឿងនេះរឿងនោះបើថ្ងៃថាយល់សោកឃើញរឿងនេះរឿងនោះអត់ដែលយើងសម្រានលក់ទៅយល់សពនេះមកពីចិត្តហ្នឹងវាអត់ស្ងប់យើងសម្រានលក់មែនចិត្តក៏រុកទៅត្រកត្រាច់រង្កើតទៅរករឿងបានវាកើតជាយល់សពយល់សោកហ្នឹងចិត្តថាយើងទាំងអស់គ្នានេះជាមិត្តនឹងគ្នារួម3យ៉ាងទី1មិត្តរួមជាតិគឺយើងជាមនុស្សដូចគ្នាហើយក៏ជាខេមរៈបុត្រជាកម្ពុជាបុត្រដូចគ្នាទាំងអស់រួមនោះតែកាលកន្លងយូរមកហើយយើងអត់បានគិតនឹកឃើញថាយើងនឹងមានការរួមមិត្តរួមនឹងគ្នា3យ៉ាងអត់បានគិតទេតែក្នុងឱកាសនេះកាលពេលវេលាដែលសំគួរដល់ល្អហើយក៏ខ្ញុំគណៈអាត្មានឹងអធិប្បាយរៀបរាប់អំពីមិត្តរួម3យ៉ាងហ្នឹងយើងនឹងជាកម្ពុជាបុត្រខេមរៈបុត្រដូចគ្នាទាំងអស់បើនិយាយតាមភាសាសាមញ្ញដូនតាក៏ថាយើងទាំងអស់គ្នានេះតោងសុខជាមួយគ្នាពាក្យតោងសុខជាមួយគ្នាមានអត្ថន័យជ្រាលជ្រៅណាស់បើថាយើងនឹងជាសាច់ឈាមញាតិទេវងពងសាយើងទាំងអស់គ្នាក៏ប៉ុន្តែការចម្រើនលូតលាស់នៃមនុស្សយើងនៅក្នុងកម្ពុជារដ្ឋនេះច្រើនទៅចេះតសាយទៅនៅគ្រប់ខេត្តគ្រប់ខណ្ឌគ្រប់ស្រុកទាំងអស់ក្នុងព្រះរាជាណាចក្រកម្ពុជានេះដល់អញ្ចឹងទៅយើងអត់បាននឹករលឹកថាជាសាច់ញាតិបងប្អូនឈាមជឿរបស់យើងទេស្មានតែជនជាតិដទៃឈាមជឿអ្នកដទៃតាមពិតអត់ទេឈាមជឿជាមួយគ្នាទាំងអស់នឹងសម្ពកេននឹងជំរាបដើម្បីឲ្យបានយល់ដឹងទាំងអស់គ្នានេះដើម្បីឲ្យយើងទាំងអស់គ្នាមានវិសាសៈស្និទ្ធស្នាលរវាងគ្នានឹងគ្នាហើយយើងនេះជាមានឈាមតែមួយជាមួយគ្នាទេការដែលគេសន្មតថាអ្នករាជធានីភ្នំពេញខេត្តកណ្ដាលឬក៏ខេត្តកំពតតាកែវកំពង់ស្ពឺព្រៃវែងបាត់ដំបងសៀមរាបគេហៅថាសម្មតិសច្ចៈគ្រាន់តែសន្មតថាបងប្អូនយើងនេះនៅក្នុងខេត្តនេះខេត្តនោះតែប៉ុណ្ណឹងទេគេហៅសម្មតិសច្ចៈតែបើជាបរមត្តសច្ចៈថាបងប្អូនសាច់ញាតិយើងទាំងអស់ឈាមជឿជាមួយគ្នាគ្រាន់តែវាយាទៅបើវែងឆ្ងាយទៅយើងអត់បានដែលគិតប៉ុន្តែក្នុងថ្ងៃនេះសូមបញ្ជាក់ថាឈាមជឿជាមួយគ្នាទាំងអស់អាត្មាអ្នកសៀមរាបក៏ឈាមជឿតងសុខជាមួយនឹងញោមញាតិអ្នកខេត្តកណ្ដាលស្ទឹងនឹងដែរនៅខេត្តដូចគ្នាទាំងអស់បងយើងគិតមើលរូបរាងត្រង់ទ្រាយដូចតែគ្នាភាសាដូចតែគ្នាមានមហូបមានអាហារដូចគ្នាប្រពៃណីទំនៀមទម្លាប់ប្រពៃណីអីដូចគ្នាទាំងអស់អត់មានខុសអីទាំងណាទេទាំងนั้นសំបញ្ជាក់ឲ្យញោមញាតិអរគ្នាឲ្យយល់ដឹងដើម្បីឲ្យយើងមានវិសាសៈស្និទ្ធស្នាលនឹងគ្នាស្រឡាញ់គ្នារាប់អានគ្នា
ជាញាតិយើងទាំងអស់គ្នានៅក្នុងកម្ពុជារដ្ឋនេះទី2យើងមិត្តរួមសាសយើងជាពុទ្ធបរិស័ទជ្រកក្រោមម្លប់ពុទ្ធសាសនាដូចតែគ្នាទាំងអស់ឲ្យតែព្រះសង្ឃខេត្តណាក៏ដោយមែនទេសម្លៀកបំពាក់ការតុបតែងអីដូចគ្នាទាំងអស់អត់មានខុសគ្នាទេរួចញោមញាតិពុទ្ធបរិស័ទជាគ្រហស្ថក៏ដូចតែគ្នាជ្រកកោនក្រមម្លប់ពុទ្ធសាសនាដូចគ្នារួមទាំងបព្វជិតទាំងគ្រហស្ថរូបរួមគ្នាគោរពពុទ្ធសាសនាហ្នឹងទី3រួមទៅកើតចាស់ឈឺស្លាប់ដូចគ្នាកើតចាស់ឈឺស្លាប់នេះគ្មានអ្នកខេត្តណាមនុស្សណាមួយកិច្ចរួចទេជិះអត់រួចទេតែកើតឲ្យចាស់ឈឺស្លាប់ដូចតែគ្នាទាំងអស់គ្នានេះរួម3យ៉ាងមិត្តរួម3យ៉ាងនេះដូចគ្នាទាំងអស់បានន័យថាបើយើងគិតអំពីការកើតចាស់ឈឺស្លាប់ថាជីវិតរបស់យើងគ្រប់រូបទាំងអស់នៅក្រោមឥទ្ធិពលនៃសេចក្តីទុក្ខគ្របសង្កត់ជីវិតយើងគ្រប់តែគ្នាដូចគ្នាទាំងអស់នេះមិត្តរួម3យ៉ាងណាបើសិនណាយើងមានបញ្ញាយើងយល់ដឹងប្រកបជាយើងមានសេចក្តីរាប់អានស្រឡាញ់ហៅរកគ្នាឲ្យជាសាច់ជាញាតិរបស់យើងនោះក្នុងមកកម្ពុជារដ្ឋនេះសម្រាប់ខ្ញុំកណាអាត្មាភាពមុនគេហើយដឹងថាមនុស្សទាំងអស់ក្នុងកម្ពុជារដ្ឋជាតងសុខជាមួយគ្នាយល់បានយកមិត្តរួម3យ៉ាងនេះមកប្រគេនមកជម្រាបជូនដើម្បីឲ្យយល់ដឹងទាំងអស់គ្នាមកយើងយល់ដឹងដល់គ្នាមានអធិស្ឋានល្អដល់គ្នានឹងគ្នាហើយបាទនេះមុននឹងសម្ដែងទស្សនាសូមបញ្យល់ពីមិត្តរួម3យ៉ាងហ្នឹងដើម្បីឲ្យញោមញាតិបានយល់ដឹងគ្រប់គ្នាទាំងអស់លេងម្យ៉ាងទៀតការស្ដាប់ធម៌ទេសនាស្ដាប់ធម៌ទេសនាហ្នឹងលោកសម្ដែងថាញោមញាតិពុទ្ធបរិស័ទដែលស្ដាប់ដោយគោរពនឹងត្រូវបានអានិសង្ឃ5យ៉ាងអំពីការស្ដាប់ធម៌ទេសនាដោយគោរពទី1ក្នុងពេលដែលធម្មកថាលោកសម្ដែងធម៌គួរញោមញាតិតាំងកាយឲ្យត្រង់អង្គុយឲ្យស្ងៀមកុំក្រោកដើរទៅណាមកណាអានេះគោរពដោយកាយគោរពដោយវាចាពេលធម្មកថាសម្ដែងធម៌ទេសនាអាកបីកុំនិយាយចានេះរវាងគ្នានឹងគ្នាសំបីតែមានការខ្សឹបគ្នាក៏មិនត្រូវខ្សឹបគ្នាដែរនឹងសូមញោមញាតិជ្រាបចាសម្ងាត់គោរពដោយវាចាហ្នឹងពេលម្យ៉ាងទៀតក្នុងព្រះវិន័យបើធម្មកថាសម្ដែងធម៌ហើយឬប្រសង់លោកចម្រើនធម៌ហើយញោមញាតិមិនស្ដាប់និយាយគ្នាក្នុងវិន័យឲ្យធម្មកថានិងប្រសង់ឈប់សម្ដែងធម៌ឈប់សូត្រធម៌បើនៅតែសូត្រទៀតត្រូវអាបត្តិទុក្ខគាត់អត់រួចខ្លួនទេព្រោះគេមិនស្ដាប់អត់មានការគោរពបើថ្ងៃនេះលើកយកវិន័យមកលាតត្រដាងជូនដល់ញោមញាតិបកឲ្យត្រង់តែហ្មងហ្នឹងបានថាបើអាត្មាសម្ដែងថាញោមនៅមិនស្ដាប់ទេនិយាយគ្នាអាត្មាត្រូវឈប់ដែរតាមវិន័យបើនៅតែសម្ដែងត្រូវអាបត្តិអត់រួចខ្លួនទេបងបើអញ្ចឹងញោមញាតិត្រូវស្ងៀមកុំនិយាយគ្នាការគោរពដោយសម្ដីការគោរពដោយចាត់គប់បីផ្គងចិត្តរបស់ញោមញាតិនិងសម្លេងធម៌ទេសនាដែលធម្មកថាលោកសម្ដែងហ្នឹងនេះឈ្មោះថាស្ដាប់ដោយគោរពបើញោមញាតិទាំងឡាយស្ដាប់ដោយគោរពនឹងបានទទួលអានិសង្ឃ5យ៉ាងពីការស្ដាប់ដោយគោរពហ្នឹងអានិសង្ឃទី1អាចឲ្យញោមញាតិពុទ្ធបរិស័ទបានស្ដាប់ធម៌ណារឿងណាដែលមិនធ្លាប់បានស្ដាប់បានឮមកពីមុនហ្នឹងអានិសង្ឃទី2ឲ្យញោមញាតិពុទ្ធបរិស័ទ
ច្បាស់លាស់នៅរឿងណាធ្វើណាដែលស្ដាប់ពីមុនមកតែចាំមិនទាន់សូវច្បាស់លាស់បើមិនសូវប្រកបកាលណាស្ដាប់លើកនេះទៅធ្វើមកទៅលោកសំដែងមកចាំរឿងដែលធ្វើរឿងដែលញោមស្ដាប់ពីមុននោះវាមិនសូវចាំបានស្ដាប់លើកទី2ទៀតធ្វើរឿងធ្វើពីមុនឲ្យចាំច្បាស់ឡើងអានិសង្ឃទី3បំបត្តិសេចក្តីសង្ស័យតែញោមញាតិពុទ្ធបរិស័ទសង្ស័យពីធម៌ក្តីពីវិន័យក្តីនៅក្នុងពុទ្ធសាសនានោះកាលណាបានស្ដាប់ហើយលោកសំដែងទៅចំទៅលើរឿងដែលញោមនៅមិនសង្ស័យនៅស្រពេចស្រពិលមិនច្បាស់លាស់ហ្នឹងឲ្យបំបត្តិការសង្ស័យនឹងបានអានិសង្ឃទី4អាចញ៉ាំងតិដ្ឋិគឺការដែលញោមញាតយល់ខុសមិនត្រឹមត្រូវទៅតាមមេគារបស់ពុទ្ធសាសនានោះឬក៏មិនបានយល់ឲ្យត្រឹមត្រូវទៅតាមសាសនធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងកាលណាបានស្ដាប់ហើយនឹងបានឲ្យញោមញាតយល់ត្រឹមត្រូវទៅតាមមេគារបស់ពុទ្ធសាសនានោះអានិសង្ឃទី5អាចឲ្យញោមញាតពុទ្ធបរិស័ទនោះកាលណាបើយល់ហើយញ៉ាំងទឹកចិត្តរបស់ញោមញាតឲ្យមានសទ្ធាជ្រះថ្លាចំពោះពុទ្ធសាសនាបកកាន់តែខ្លាំងក្លាជាងអំពីមុននឹងអានិសង្ឃដែលញោមញាតស្ដាប់ធម៌ទេសនាដោយគោរពនោះម្យ៉ាងទៀតកម្មវិធីធម៌ទេសនានឹងជាកម្មវិធីដែលបង្រៀនដែលបង្ហាញដែលបញ្យល់ញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបឲ្យយល់ដឹងអំពីពុទ្ធសាសនាហើយការដែលញោមញាតពុទ្ធបរិស័ទអ្នកគោរពបដិបត្តិពុទ្ធសាសនានេះតាមដែលយើងពិនិត្យមើលទៅឃើញទង្វើអំពើដែលញោមញាតធ្វើទាំងឡាយនៅក្នុងមេគាពុទ្ធសាសនាឃើញដូចជាញោមញាតខ្លះមិនសូវយល់ទេអត់បានយល់បានដឹងអីច្បាស់លាស់ទេពីព្រោះអ្វីដែលយើងមិនបានសិក្សារៀនសូត្រហើយយើងគ្រាន់តែឃើញគេធ្វើគ្រាន់តែឮគេថាហើយធ្វើតតាមគ្នានឹងប្រកាសជាខុសច្រើនត្រូវតែនឹងសូមឲ្យញោមញាតជ្រាបចឹងបាននៅក្នុងពុទ្ធសាសនានឹងមានពុទ្ធវិន័យព្រះអង្គទ្រង់សម្ដែងដាស់តឿនបញ្ជាក់ប្រាប់ដល់ពុទ្ធបរិស័ទទាំងឡាយទាំងបព្វជិតទាំងក្រហមត្រូវសិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌ព្រះបរិយត្តិធម៌ដែលមាននៅក្នុងគម្ពីរបត្រៃបិដកហ្នឹងព្រះវិន័យព្រះសូត្រព្រះអភិធម្មកោបរិយត្តិធម៌វោហាស័ព្ទដែលគេនិយមសប្តាហ៍ថ្ងៃគេថាទ្រឹស្ដីរៀនទ្រឹស្ដីបរិយត្តិនឹងសិនសំយកមកបដិបត្តិស្មើនឹងអនុវត្តគេវិវចនៈពាក្យសំហ្នឹងពាក្យវាប្លែកពីគ្នាតែអត្ថន័យតែមួយទេទ្រឹស្ដីគឺបរិយត្តិអនុវត្តគឺបដិបត្តិដូចគ្នាទាំងអស់ហ្នឹងតែសម្រាប់បរិស័ទយើងអត់បានសិក្សារៀនទេបរិយត្តិទ្រឹស្ដីអត់បានរៀនការគោរពបដិបត្តិពុទ្ធសាសនាច្រើនតែឃើញតែឮធ្លាប់ធ្វើមកអានឹងជាផលវិបាកឲ្យញោមញាតពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនានឹងបដិបត្តិខុសពីព្រោះនៅបរិជាណាចក្រកម្ពុជាយើងនេះមិនមែនមានតែពុទ្ធសាសនាមួយទេមានសាសនាធំមកមុនគេគឺសាសនាព្រាហ្មណ៍សាសនាព្រាហ្មណ៍និងសាសនាពុទ្ធនេះមកពីប្រទេសឥណ្ឌាមកពីបច្ចេមប្រទេសចម្ពូទ្វីបនឹងសំជំរាបចា
សាសនាទាំងពីរបានហូរចូលមកលើទឹកដីកម្ពុជាយើងនេះតែសាសនាដែលរីកចម្រើនធំក្របដណ្ដប់មកលើទឹកដីកម្ពុជានេះគឺសាសនាព្រាហ្មណ៍មុនគេដោយសារមេសាសនាព្រាហ្មណ៍ហ្នឹងបានធ្វើដំណើរចូលមកទឹកដីកម្ពុជានេះប្រវត្តិសាស្ត្រប្រាប់តែអញ្ចឹងព្រាហ្មណ៍មេព្រាហ្មណ៍ធំនោះឈ្មោះកនដេញៈព្រាហ្មណ៍ដែលគេហៅថាហ៊ុនទៀនហៅថាបថោងហ្នឹងគាត់ជាជាតិព្រាហ្មណ៍ទេគាត់ធ្វើដំណើរឆ្លងសមុទ្រមកពោលដល់មកដល់ទឹកដីកម្ពុជានេះអ្នកដែលគ្រប់គ្រងទឹកដីយើងកម្ពុជាមកជាស្ត្រីទេឈ្មោះនាងលីវយីឬសមាជាអធិបតីគ្រប់គ្រងព្រះរាជាណាចក្រកម្ពុជាយើងដល់កនដេញៈព្រាហ្មណ៍នឹងចូលមកដល់ក្សត្រីលីវយីនោះក៏ធ្វើការតបតាំងចម្បាំងរៀងជលការពារទឹកដីតែมันបានជ័យជំនះទេបើទន់ដៃខ្សោយទៅដល់ខ្សោយហើយក៏មិនបានចាត់គ្នាជាសត្រូវទៅរវាងកនដេញៈព្រាហ្មណ៍នឹងនាងសមានោះលីវយីនឹងក៏ចាប់ដៃគ្នាមេត្រីភាពជាគូជីវិតទៅនឹងចឹងក៏បានគ្រប់គ្រងព្រះរាជាណាចក្រកម្ពុជាយ៉ាងហ្នឹងបានសូមជម្រាបថាសាសនាព្រាហ្មណ៍គ្រប់ដណ្ដប់មកលើទឹកដីយើងមុនដូចមាននៅខេត្តតាកែវហ្នឹងពភពខាងដើមឯនគរគោកធ្លោក៏អីនៅហ្នឹងពភពដើមរួចប្រាសាទនានានៅលើទឹកដីកម្ពុជាយើងនេះជាប្រាសាទដែលគេឧទ្ទិសសាងឡើងឧទ្ទិសចំពោះសាសនាព្រាហ្មណ៍ទេនឹងសំជ្រាបចឹងដល់ក្រោយមកបញ្ញវន្តដូនតាយើងលោកសិក្សាសាសនាសកលលោកធៀបមើលទ្រឹស្ដីសាសនាព្រាហ្មណ៍និងសាសនាពុទ្ធនឹងវាខុសគ្នាខាងសាសនាព្រាហ្មណ៍មានតែហេតុប៉ុន្តែអត់ផលមិនเคยមានផលទេវាទៅជាអបិយជំនឿបើសាសនាពុទ្ធសិក្សាទៅជាសាសនាដែលមានហេតុមានផលច្បាស់លាស់បញ្យល់ហេតុនិងផលគឺមើលឃើញទាំងអស់គ្នាអត់មានអីអាកំបាំងទេតាមពុទ្ធសាសនានោះបើដល់អញ្ចឹងក៏លោកលះបង់សាសនាព្រាហ្មណ៍នឹងទៅសាសនាព្រាហ្មណ៍អត់មានទេសប្តាហ៍ថ្ងៃហ្នឹងយើងកាន់សាសនាពុទ្ធនឹងឡើងប៉ុន្តែនៅមានពិធីកម្មខ្លះរបស់សាសនាព្រាហ្មណ៍ហ្នឹងមកគ្របដណ្ដប់នៅលើពុទ្ធបរិស័ទខ្មែរនឹងដោយច្រើននេះសប្តាហ៍ថ្ងៃនេះធ្ងន់បំផុតពិធីហ្នឹងតាដែលលទ្ធិរបស់សាសនាព្រាហ្មណ៍នឹងគ្របសង្កត់មកលើពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាដោយហេតុអីថាដោយហេតុញោមញាតអត់បានសិក្សារៀនសូត្រនឹងហើយវាក្រិនតែធ្វើពីតំណតមកពីមុនពីមុនដូនតាគាត់គោរពសាសនាព្រាហ្មណ៍ប្រពៃណីនោះវាជាប់មកដល់មកកាន់សាសនាពុទ្ធយើងអត់បានរៀនក៏ជាបោកជាបល់នឹងសំជំរាបចឹងបានសប្តាហ៍ថ្ងៃនេះខ្ញុំកណាអាត្មាភាពទៅទេសនាកន្លែងណាចេះតែបញ្យល់ញោមញាតមកពីកើតសង្វេគក្នុងចិត្តថាញោមញាតជ្រះថ្លានឹងពុទ្ធសាសនាប៉ុន្តែអត់បានរៀនសូត្រដល់ទៅបដិបត្តិគោរពវាមិនមែនមេគាពុទ្ធសាសនាទេព្រោះដល់អាត្មាតែងលើកភាសាបុរាណនឹងមកថាមកសម្ដែងប្រាប់ថាបុរាណថាសត្វបរោខោអង្គុយមេឃពោស៊ីផ្លែជ្រៃញោមញាក់ឡាក៏ស្ដាប់ក៏អត់យល់សួរថាជួបនឹងអាត្មាសួរតែគុណយ៉ាងណាតែងឮតែគុណទេសនាថាសត្វបរោខោអង្គុយមេឃពោស៊ីផ្លែជ្រៃអីទៅយ៉ាងណាអត់យល់ទៅបានអាត្មាថាញោមញោមសត្វបរោខោហ្នឹងញោមឯងអ្នកកាន់ពុទ្ធសាសនាប៉ុន្តែអត់បានដឹងទ្រឹស្ដីរបស់ពុទ្ធខោបរោខោហើយវិញញោមជ្រោកក្រោមមលុបពោគោរពពុទ្ធសាសនាញោមមិនពិសាផ្លែពោទេញោមទៅពិសាផ្លែជ្រៃអាហ្នឹងអញ្ចឹងផ្លែពោគឺរសជាតិក្លិនសាររបស់ពុទ្ធសាសនាផ្
ផ្លែជ្រៃហ្នឹងគឺសាសនាដទៃមានសាសនាព្រាហ្មណ៍ហ្នឹងឯងគេថាមកវាអត់ដឹងអត់បានពិសាផ្លែពោថាផ្លែជ្រៃហ្នឹងបកែកាលណាពិសាបរិពោទៅវិជាសាស្ត្រស្បើយរោគាអីចម្រើនលូតលាស់បញ្ញាអីបរិភោគនៅទៅតែតាមពិតពោក៏មានផ្លែដែរផ្លែរបស់ពោគឺសិលសមាធិបញ្ញាហ្នឹងជាផ្លែរបស់ពោជាអវាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងកាលដែលបានមេកបូជាពិធីមេកបូជាដែលព្រះសម្មាសម្ពុទ្ធលោកប្រជុំព្រះអរហន្ត1250រូបនោះប្រកបដោយអង្គ4ចតុរង្គសន្និបាតប្រជុំព្រមហើយទ្រង់ប្រកាសពុទ្ធសាសនាក្នុងថ្ងៃហ្នឹងឯងមេកបូជាព្រះអង្គប្រកាសពុទ្ធសាសនាគឺសម្ដែងនៅអវាទបដិមោខាងដើមថាសព្បបាបាសៈអករណង្កុសលសោបសម្បទាសច្ចិតបរិយោតិបណੰអេតាំងពុទ្ធានសាសនੰបល័យខាងដើមប្រែជាខ្មែរថាកិរិយាមិនធ្វើអំពើបាបទាំងពួង1កិរិយាបំពេញកុសល2កិរិយាធ្វើចិត្តដោះចិត្តខាត់ចិត្តរបស់ខ្លួនឲ្យផុតផង់នឹង3អវាទព្រះសម្មាសម្ពុទ្ធមានប៉ុណ្ណឹងនឹងទៅធ្វើមេគាបដិបត្តិប៉ុណ្ណឹងឲ្យដល់ញោមញាតអត់បានរៀនមានទៅដឹងអីមិនដឹងស្អីកិរិយាមិនធ្វើបាបក៏មិនដឹងកិរិយាសំកុសលក៏មិនដឹងកិរិយាធ្វើចិត្តរបស់ខ្លួនឲ្យផុតផង់ក៏អត់ដឹងមិនដឹងតែទាំងអស់ម្ល៉េះហើយមានអីទៅធ្វើតាផ្លូវដតីក្រៅពីពុទ្ធសាសនានោះនឹងសូមជំរាបអញ្ចឹងដល់ញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់បើអញ្ចឹងត្រូវសិក្សានៅពុទ្ធវចនៈគឺពាក្យទូលមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យចេះដឹងទាំងអស់គ្នាបានរួចខ្លួនបើអ្នកបួសដែលអាត្មានេះមិនសិក្សាបរិយត្តិធ្វើឲ្យចេះដឹងតែក្នុងសិលក្នុងសមាធិបញ្ញានឹងទេទៅធ្វើតែបថុយត្រាប់តែឃើញគេធ្វើតាមអត់រួចខ្លួនទេត្រូវអាបត្តិទុកត់ញោមមកមានទោសអញ្ចឹងធ្វើដោយល្ងងតែមិនដឹងក៏ទៅល្ងងប្រពុតអត់ឲ្យធ្វើទេល្ងងឲ្យរៀនឲ្យចេះដឹងសិនហើយសម្រាប់ញោមញាតគ្មានអាបត្តិអីទេអត់មានអាបត្តិដូចអ្នកប៊ូទេប៉ុន្តែអ្វីដែលញោមញាតធ្វើឲ្យចង់បានផលពីអំពើដែលខ្លួនធ្វើអត់បានទេអាសាបងឲ្យអត់បានទេចាយទ្រព្យចាយសម្បត្តិទៅទេអត់បានបនបានអានិសង្សទេសូមបញ្ជាក់អញ្ចឹងបើអញ្ចឹងត្រូវរៀនទាំងអស់គ្នាណាញោមណាត្រូវសិក្សារៀនសូត្រឲ្យចេះដឹងព្រោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូនឹងជាកំពូលអ្នកប្រាជ្ញនៅលើលោកនេះមនុស្សមកផែនដីនេះអត់មានអ្នកណាមានបញ្ញាស្មើនឹងពុទ្ធទេនឹងសូមញោមជ្រាបចឹងអញ្ចឹងបើគ្រូរបស់យើងជាអ្នកប្រាជ្ញបណ្ឌិតចាស់ហេតុអីយើងជាសិស្សនេះក៏ល្ងងអញ្ចឹងវាអត់ស៊ីគ្នាទេអត់ស៊ីគ្នាទេណាញោមណាពុទ្ធរបស់យើងជាគ្រូរបស់ទេវតាផងមនុស្សផងមកសិក្សារៀនសូត្រព្រះអង្គទៅចេះរឿងអីយើងបរិស័ទសពថ្ងៃនេះអត់ចេះអត់ដឹងអីសោះគេនេះវាអត់ត្រូវគ្នាទេនឹងសូមឲ្យញោមជ្រាបពុទ្ធសាសនានឹងជាសាសនាបញ្ញាបើញោមសិក្សានៅអវាទរបស់ពុទ្ធនឹងកើតបញ្ញាដល់ញោមបំបត្តិសេចក្តីល្ងងអស់ដោយពាក្យទូលមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងព្រោះធ្វើដែលព្រះអង្គសម្ដែងសុទ្ធតែប្រកបដោយហេតុផលអ្វីដែលមិនមានហេតុផលពុទ្ធសាសនាអត់ទទួលយកទេវត្ថុទាំងអស់នៅលើលោកនេះសង្ខារទាំងអស់នៅលើលោកសុទ្ធតែមានហេតុមានផលបង្កើតឡើងនឹងសូមឲ្យញោមញាតជ្រាបអញ្ចឹងវិសាសនាដទៃទៀតមានតែហេតុទេអត់មានផលទេបានព្រះសម្មាសម្ពុទ្ធលោកបដិសេធចោលលោកអត់គោរពទេឬពូជរបស់ព្រះពុទ្ធនៅក្រោមឥទ្ធិពលរបស់សាសនាព្រាហ្មណ៍ទាំងអស់នឹងឯងបណ្ដាព្រះអង្គបាន
ត្រាស់ដឹងជាសម្មាសម្ពុទ្ធញ្ញាណជាតួអង្គពុទ្ធឡើងមានបញ្ញាព្រះអង្គមើលឃើញទ្រឹស្ដីក្នុងលទ្ធិព្រាហ្មណ៍នឹងមានតែហេតុអត់មានផលទេព្រះអង្គច្រើនចោលអស់ធ្វើដែលព្រះអង្គសម្ដែងសិតតែប្រកបហេតុផលទាំងអស់នឹងសំញញាតទាំងឡាយនេះជាណាលបនណាអត់ហេតុផលមិនមែនពុទ្ធសាសនាទេសំជ្រាបចឹងហេតុអ្ម៉េចដែលញោមមើលដើមឈើញោមឃើញផ្កាឈូកនេះផ្កាហ្នឹងជាផលហើយវាមានផ្កាsaoមានដើមវាដើមជាហេតុបើវាគ្មានដើមមិនដែលមានផ្កាអាហ្នឹងហេតុផលចឹងតែហេតុផលចឹងតែផ្លែឈើក៏ដែរញោមឃើញផ្លែឈើផ្លែឪឡឹកផ្លែស្វាយផ្លែដូងអានេះស្អីជាផលតែវាមានហេតុគឺដើមរបស់វាបើគ្មានដើមវាគ្មានផ្លែទេនឹងរឿងហេតុផលនោះសំបីតែពូជមនុស្សយើងនេះញោមស្មានអត់ហេតុផលសាមានហេតុផលអីតែគ្នាឥឡូវនិយាយពីពូជហេតុផលរបស់មនុស្សយើងនិយាយប៉ុណ្ណេះចោលខ្លីហេតុផលរបស់នឹងប្រមាណ100លានហេតុមកហើយតែផលអីបើវែងណាបើឡូវនិយាយសំដែងដោយខ្លីហេតុរបស់មនុស្សយើងនិយាយត្រឹមជីតាជាដូនយើងចោលជីតាជាដូនយើងជាផលរបស់ម៉ែឪគាត់បើវាមានម៉ែឪគាត់ក៏វាគ្មានជីតាជាដូនយើងដែរដែលជីតាជាដូនយើងនេះជាផលវាត្រឡប់ទៅជាហេតុវិញបានមកលោកឪពុកអ្នកម្ដាយយើងជាផលលោកឪពុកអ្នកម្ដាយដែលជាផលត្រឡប់ទៅជាហេតុវិញបានមកយើងនេះជាផលយើងជាផលត្រឡប់ទៅជាហេតុវិញបានកូនយើងជាផលកូនយើងជាផលត្រឡប់អិនបាននៅចៅយើងនិយាយប៉ុណ្ណឹងយោវាប៉ុណ្ណឹងឯងក៏ញោមញាតស្ដាប់យល់នេះសត្វតែមានហេតុផលទៅថាយាយតាយើងកើតពីណាបើវាគ្មានម៉ែឪកើតនឹងវាគ្មានហេតុនឹងក៏កើតពីណាអានេះចេះយល់ថាម៉ែឪយើងកើតពីណាអូអត់ហេតុគេមិនជឿទេបងអូមានហេតុនេះសម្រាប់ពុទ្ធសាសនាប៉ុណ្ណឹងយ៉ាងហ្នឹងកិនសេចក្តីបញ្យល់អំពីពុទ្ធសាសនាជាសាសនាប្រកបដោយហេតុផលចឹងនេះសប្តាហ៍ថ្ងៃអ្នកប្រាជ្ញវិទ្យាសាស្ត្រនៅបច្ចេកប្រទេសគេស្វែងស្រាវជ្រាវរកហេតុផលដែររបស់អីតែគ្មានហេតុមានផលគេអត់ជឿដែរអ្នកវិទ្យាសាស្ត្រវាស្របគ្នានឹងពុទ្ធសាសនាអ្នកវិទ្យាសាស្ត្រគេទទួលស្គាល់ពុទ្ធសាសនាជាសាសនាដែលត្រឹមត្រូវនៅលើសកលលោកមានហេតុផលដូចគេដែរបងមានតម្លៃខ្ញុំគិតមកពូបច្ចេកប្រទេសគេមិនកាន់ពុទ្ធសាសនាទេគេកាន់គ្រីស្ទានណាកាសាគ្រីស្ទានយេស៊ូទេណាសាសនាយេស៊ូគេនិយាយពីព្រះប្រទានអីឲ្យចង់បានអីសុំទៅព្រះឲ្យហើយអាហ្នឹងដែលមានតែហេតុវាអត់ផលអ្នកវិទ្យាសាស្ត្រគេអត់ជឿគេមកជឿពុទ្ធសាសនាដែលប្រកបដោយហេតុផលហ្នឹងសូមជ្រាបអញ្ចឹងប៉ុណ្ណឹងយោខាងដើមបញ្រៀនញោមពីពុទ្ធសាសនាប្រាប់ញោមឲ្យយល់ថាអ្វីមិនមែនហេតុផលមិនមែនពុទ្ធសាសនាទេបើឡែកឆ្លងដល់មកកម្មវិធីបន់កម្មវិធីបន់ដែលឆ្លងទ្វារនិងរបងវត្តនឹងសន្ធិផលផ្សេងនៅក្នុងវត្តដែរបញ្យល់ពីពិធីបន់ឆ្លងឲ្យយល់ទៀតជួនកាលឮគេថាឆ្លងក៏មិនដឹងឆ្លងអីដែរបើកណែមកឲ្យជំរាបញោមញាតឲ្យយល់ពីបន់ឆ្លងនឹងគេធៀបឧបមាដូចជាញោមញាតនេះឆ្លងស្ទឹងឆ្លងទន្លេឆ្លងព្រែកឆ្លងសមុទ្រគេឆ្លងពីត្រើយអាយទៅកាន់ត្រើយនាយហ្នឹងពីត្រើយមកខាងកាន់ត្រើយមកខាងជីទូជីកប៉ាល់អីទៅឬហែលទៅឆ្លងទៅដល់ពីត្រើយដល់ត្រើយហ្នឹងក៏ឆ្លងដល់ត្រើយហើយឆ្លងដល់ហើយហើយបើយើងធ្វើដំណើរ
យើងដើរដោយជើងក្តីធ្វើដំណើរដោយយានយន្តក្តីឆ្លងភូមិឆ្លងឃុំឆ្លងស្រុកឆ្លងប្រទេសឆ្លងទ្វីបចាប់ផ្ដើមដើរចាប់ផ្ដើមទៅដល់ទិសដៅក៏ឆ្លងដល់ត្រើយហើយចាសម្រាប់បនឆ្លងនេះគេធ្វើម៉េចបានគេថាឆ្លងដែរឆ្លងដូចជាខ្លងទ្វារឆ្លងខ្លងទ្វារជាដើមនេះហើយនឹងរបងអីនៅក្នុងវត្តហ្នឹងមុនដំបូងចាប់ផ្ដើមគេត្រូវធ្វើពិធីគេហៅថាបញ្ចុះបឋមសិលាពិធីបញ្ចុះបឋមសិលានេះគឺគេប្រកាសក្នុងពិធីនឹងមានញោមញាតពុទ្ធបរិស័ទនឹងមកច្រើនរូបរួមគ្នាគេប្រកាសថាគេត្រូវសាងសង់ខ្លងទ្វារសាងសង់លបងឬសមាធិផលអីទាំងអស់ហ្នឹងសេចក្តីប្រកាសដូចចាប់ផ្ដើមហើយណាដល់ប្រកាសរួចហើយបន្ទាប់មកជាងក៏ចាប់ដំណើរការសាងសង់វត្ថុដែលត្រូវសាងហ្នឹងចំណាយពេលទៅតាមវត្ថុនឹងតូចធំអីច្រើនខែជាងការក៏ឆ្លងឆ្នាំដល់កសាងសម្រាប់ជោគជ័យជាស្ថាពរនៅសំណង់សំណាងđấyបាននេះតែចាប់សពមានអត្តន័យតែឆ្លងដល់ត្រើយហើយព្រោះកាលណាសម្រេចហើយពិធីបុណ្យទំនៀមទម្លាប់ប្រពៃណីយើងតែងតែធ្វើពិធីបុណ្យបញ្ចប់ការកសាងហ្នឹងត្រូវប្រកបប្រកាសប្រាប់ញោមញាតបរិស័ទដែលមានសទ្ធាជ្រះថ្លាចូលការសាងសង់ហ្នឹងឲ្យមកជួបជុំគ្នាម្ដងទៀតដើម្បីប្រកាសប្រាប់ថាអ្វីយ៉ាងសាងសង់គឺចាប់សពក្រួយដល់ត្រើយហើយឆ្លងដល់ត្រើយហើយហើយត្រូវធ្វើពិធីបុណ្យបញ្ចប់ការកសាងในថ្ងៃនេះពិធីបុណ្យបញ្ចប់ការកសាងហើយមាននិមន្តប្រសង់ចម្រើនព្រះបរិត្តសម្ដែងធ្វើទេសនាស្អែកឡើងវេផតាហាប្រគិញប្រសង់បុណ្យបញ្ចប់ឆ្លងដល់ត្រើយហើយនឹងពិធីបុណ្យឆ្លងនោះប៉ុណ្ណឹងឲ្យញោមញាតយល់កុំឲ្យតែឆ្លងមិនដឹងគេធ្វើអីចាតែថាឆ្លងអត់ដឹងថាបុណ្យនោះមានអត្តន័យម៉េចឲ្យឆ្លៀតបញ្យល់យ៉ាងតែពរបន្តទៅទៀតនឹងនិយាយពីសមិទ្ធិផលខ្លងទ្វារក្តីអ្វីក្តីដែលយើងស្កសាងទាំងអស់តាំងពីកុដិតាំងពីសាលាតាំងពីវិហារទាំងអស់អានឹងក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងចាត់ទៅនៅក្នុងក្រុមបច្ច័យ4មាននៅក្នុងបច្ច័យ4តែបច្ច័យ4នេះទៀតក៏ដូចជាញោមញាក៏មិនសូវដឹងដែរប៉ុន្តែលឺតែចាប់កម្មវិធីអីហើយតែលឺលោកអាចារ្យបវរណាបច្ច័យ4ចំពោះព្រះសង្ឃហ្នឹងបើជួនកាលគិតមិនថាតែបច្ច័យ4នេះក៏រៀបរាប់ទៀតអាចារ្យបវរណានៅបច្ច័យ4មានចៃវរបិណ្ឌបាតសេនាសនៈគិលានភេសជ្ជៈចំពោះបកណ្ណាសំនិមន្តទទួលយកទៅប្រើប្រាស់តាមពុទ្ធិអនុញ្ញាតបវរណាទៀតញោមយាក្រាន់តែលឺបើសួរបើទៅដឹងលឺសួរបច្ច័យ4នឹងស្អីញោមតែដឹងអត់ឆ្លើយទៅអត់ដឹងទេដល់អញ្ចឹងទៅម៉េចវាមិនស្របទៅតាមពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធបើអញ្ចឹងសំដែងពីបច្ច័យ4នោះទៀតវិញញោមញាតខ្លះជ្រះថ្លាต้องធ្វើបុណ្យបច្ច័យ4នោះទៅទៀតប្រគិនចំពោះព្រះសង្ឃសប្តាហ៍ថ្ងៃបុណ្យបច្ច័យ4នឹងច្រើនណាស់ក៏គ្រប់ទីគ្រប់កន្លែងជ្រះថ្លាធ្វើបុណ្យបច្ច័យ4ប្រគិនដល់ព្រះសង្ឃតែมันបានយល់ខ្លឹមសារអត្តន័យនៃបុណ្យបច្ច័យ4នឹងមានសារៈសំខាន់មានប្រយោជន៍ប៉ុណ្ណាសម្រាប់អ្នកណាខ្លះហើយញោមញាតឲ្យតែលឺតែបច្ច័យ4អើយត្រូវការប្រើប្រាស់តែប្រសង្ឃទេប៉ុន្តែខ្លួនឯងអ្នកធ្វើបុណ្យបច្ច័យ4អត់ដឹងថាត្រូវការដែរអត់ដឹងអត់យល់មើលសួរមកញោមញាតណាថាញោមញាតត្រូវការតាកតងក្នុងបច្ច័យ4ដែរហ្នឹងញោមដឹងណែហ៎ញោមណាដឹងលើកដៃមើលនេះបើចំជាអត់ដឹងឥឡូវថ្ងៃនេះមិនទុកឲ្យលងងចឹងតទៀតទេបើតែញោមណា
ก็มันตุกไอ้ละงวงแต่ก็มันอ้อยเพิ่มมาเชียดในการมอจิมโนพุทธบริษัทมันดังถ้าไปใจบูนนังใส่นาคลาเจ็บเตะตรงนั่งบางอะไรบันดังไงบัสดามนะโยมนะเมาตมาดองมานั่งไอ้แต่เป็นเรียนใจให้แล้วชอบเมาไงก็ได้ปัจจัยนี้เจ็บเพียซาปะเลยอ่านเจ็บปะเลยถ้าปัจจัยเยะดอกไม้ยมปราขนองประโยคบอกไม้ถ้าปัจจัยเล็กปราไม้มากนัดปะเลยมากนัดถ้าปัจจัยบูนปัจจัยปะเลยบูนขมายคือนะมากนัดมาเนี่ยแต่บโปเจ็บปะเลยถ้าจะโตปัจจัยจะโตอุบูนแปลเจ็บขมายปัจจัยไอ้ปัจจัยนั้นทำไมอดดังทีดังแต่ปัจจัยนะไอ้เสือปัจจัยไอ้อดดังปัจจัยนี่แปลเจ็บขมายถ้าให้ได้ធ្វើឲ្យផលល្អកើតឡើងបានបំបត្តិផលអាក្រក់ឲ្យបាត់ទៅឲ្យផលល្អកើតឡើងបានមាន4បច្ច័យ4នេះព្រះសម្មាសម្ពុទ្ធសម្ដែងបញ្យលបរិស័ទនឹងឲ្យយល់គ្រប់គ្នាទាំងអស់បច្ច័យ4បញ្ហាធំណាស់សម្រាប់មនុស្សនៅលើពិភពលោកនេះបណ្ណញោមថាទេត្រូវការតែប្រសងទេឃើញទេដូចបុរាណថាយើងមិនចង្អុលទៅគេតែ2ទេតែអមរៀម3ចង្អុលមកខ្លួនឯងអត់មើលទេញោមណាខ្ញុំចង្អុលគេ2ទៅមុខ3មកក្រោយខ្លួនឯងតែខ្លួនឯងនឹងត្រូវការដែរអត់ដឹងខ្លួនយើងត្រូវការជាងគេទៀតផងប្រសងត្រូវការតែ2មករៀម2ទេទៅរកប្រសងតែ3ចង្អុលមកខ្លួនឯងអនុរានតើចង្អុលគេតែ2ទេតែ3មកខ្លួនឯងអត់មើលទេខំមើលទៅតែមុខយ៉ាងរឿងបច្ច័យ4ហ្នឹងយ៉ាងសួរតែបច្ច័យ4ហ្នឹងមានអីខ្លះថាបច្ច័យទី1ហ្នឹងព្រះសង្ឃមានស្បង់ចីវរញោមញាតមានសម្ពុតមានខោអាវជាដើមយកមើលបាទបច្ច័យទី2ព្រះសង្ឃអាហារបិណ្ឌបាតញោមញាតបាយនំចំណីម្ហូបអាហារបច្ច័យទី3ទីសេនាសនៈទីដែលសម្រាប់យើងអង្គុយយើងជ្រោកកោនសម្រាប់នេះទីសេនាសនៈសំបីតែខ្លោងទ្វារកំផែងវត្តសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ស្ពានលោកសង្គ្រោះចូលក្នុងសេនាសនៈបច្ច័យទាំងអស់ព្រោះទីដែលសម្រាប់យើងប្រើប្រាស់ដើរឆ្លងយើងទៅជ្រោកទៅកោនអីហ្នឹងនឹងសេនាសនៈបច្ច័យទី4គិលានបច្ច័យថ្នាំសម្រាប់ព្យាបាលរោគញោមមើលយើងកើតជំងឺគ្រប់តែគ្នាតែកើតជំងឺដែរណាអង្គុយអវិជ្ជាឯងតែឈឺរត់ទៅរកថ្នាំព្រាមយកមកបំបត្តិជំងឺហ្នឹងនឹងបច្ច័យ4ហ្នឹងយកនិយាយមើលណាមួយពេលតែញោមនិយាយថាទេបច្ច័យ4ត្រូវការតែយើងអ្នកកាន់ពុទ្ធសាសនាតែអត់មែនទេណាញោមណាឲ្យតែជីវិតមនុស្សនៅលើផែនដីនេះអ្នកកាន់សាសនាណាក៏ដោយជាតិណាក៏ដោយអិទ្ធសាសនាត្រូវការតិតងនឹងបច្ច័យ4នេះអត់កិច្ចរួចទេអានេះសំខាន់ណាស់នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ពូភិក្ខុក៏ដូចជាប្រាប់បរិស័ទគ្រប់គ្នាទាំងអស់ឲ្យយល់ដឹងហ្នឹងវាសំខាន់ណាស់តើអត់បច្ច័យ4នឹងជីវិតរស់នៅអត់បានទេញញៀតត្រូវទទួលរងទុក្ខវេទនារហូតដល់ថ្ងៃអស់ជីវិតដោយសារអត់បច្ច័យ4ហ្នឹងឯងនេះសំជ្រាបចឹងបច្ច័យ4ហ្នឹងសំខាន់ដូចបច្ច័យទី1ស្បង់ចីវរសម្ពុតខោអាវមានប្រយោជន៍អីខ្លះបើសិនណាយើងมันមានសម្ពុតកោឲ្យយកមកបិទបាំងរាងកាយត្រូវទទួលសេចក្តីរំខានទុក្ខពី
สัตว์ละเอ็ดละออยเมียนรุยเมียนมูเมียนสอยสรังสรุยแอบตุยหมอมองมาเมียมาโรมยืงนะพอคลันขนมคลุนยืงเอาเสาละออยเจนยืงมาสัตว์ด้วยเวียมาโรมรำคาญเรายืงนั่นอัดมันสกัดได้สอบเตนึ่งสมบัติเขาเอากาเปียจอลครั้งหมอกเบาปากกายยังก็เวสังกีแต่การนายยังเมียนสมบัติยังมาเรียกจอลเมาเวียมันสังกีแต่กาเปียตรเชี่ยเนื้อคายตรเชี่ยเมาเมียนแต่เขาเอาสมังว่าเมียนผู้ยมมาบัดบังกรอบตะดับติกาเปียตรเชี่ยละเงียน่ะยมเย็นมาไปยออย่างน่ะแล้วเชี่ยไปซ้ายโยมออกบัดบังเรียงกายกาเปียเกกมาอาเวะยเวะโตยทองยืงก้มสันได้โดยสัตว์เดรัจฉานนั่นก็ได้บัดบังปราเมียนไปยอจังอันนี้ก็ถ้าทั่วเอาไปยอพอละอ๋อปปริตบาปมบัดเรื่องอักระนะปันแต่โยมเงียเชี่ยกระเฮเมียนไปยอดแค่มวยแต่เลยนังตีดมันเนี่ยอาตมาสำแดงถ้าไปยอดสมาคเนี้ยระเบียงเนี่ยบูนนั่งกระเหอแต่โยมเยี่ยจะกระเหอเมียนไปยอดมวยทิศเลือบเนี่ยบูไปยอดสำคัญบาโยมเครื่องสำลีบเปียนี่อาช่วยเลิกสำพัวสำรอระบาโยมได้ปราอ้อยสะอาดอ้อยสระละอ้อมือเต้ากูอ้อยก้อยอ้อยก้นรำไปมือแล้วนั่นจังนะเวียนมันเมียนแต่ไอ้กูไอ้เพิ่มไอ้ชามได้มันจังมือแต่มือโยมได้เคยสราบไอ้เนี่ยกระโปรงสรีในเมียนสมปวดโอ้ผมม่วงจอระบักสรีไอ้แต่เอาสัตว์นะช่วยเลิกสำรอสัมเพอไอ้โยมสาเมียนประโยชน์ปีกาเปียสิ่งได้รำคาญปีสัตว์และไอ้มอเยี่ยพ้องให้หนึ่งเพื่อไอเมียนสำรองเมียนสมเพลละอช่วยเลิกพอไอเมียนคุณภาพสะอาดละอแต่เนบัวอัตเต้เกิดในกาเปียนในบักบานใจวอมันเคยโยมตันดับดำใบไอเมียนสมเพลสำรองละอโพเพียวละอแต่การนำเมียนจะเต้าอบัตตุก่อนห้ามได้เห็นไหมตามเป็นประสังบ้านแต่ไม่ยางในโยมบ้านอัลลปีเลยก็สั่งทองในสมปวดเรื่องโยมเกิดมาบสันนาชีออแต่ยังรอดยังไงรอดบ้านชีวิตแต่ไปชุมนึงตุกเวทเนียว่าเมียนเชียบามไอ้มันโยมมือปูจนเชียดเพียแต่โดยนงเมียนสายโยมมาวันมาปังเมียนตะเชียบามไอ้โยมอักระปมพอดยื่นนิสานละออได้สาสมปวดกลืนปลาปลาเวียละออแต่เวียช่วยอ้อยสมปวดอะไรอย่างนั้นอ้อยยังเกี่ยมมนุษย์เมียนตำไลทลายทโนคืออย่างที่จำเป็นเปรเมนเมินนะอันนั้นไปใจตีมวยไปใจตีปีในอาหารเป็นเดบาทเนี่ยอันนั้นทงวนเชียงสมปวดเขาเอาสบังเยโปเตียสมปวดเขาเอาสบังจิโปบาวกราเปโยมือจนเจียเพแต่โยไอหมปังแต่บ้านไหนบัดบังตะเกขมาทั้งรอบบ้านแต่ใบตึกอาหารเป็นบ้านนุ่มเจนในยังอันบานแต่ตาอัดงบจังตาอัดงบไออัดรอบบ้านเถอะเพื่อได้อ่านต้องทวนเชียงไอต้องออกตัวเตียนนั่นเพื่อสมาสัมพุทธโลกสมได้ทาจิกัจฉาปะรมาโรเกสักได้สไรเคลียนบายตึกในชีโรคทมบมพอดสำหรับชีวิตบามโนแต่โยมแย่อัดดันยอลเตเพราะว่ามันได้อ่อนเมียนบายเมียนมาหกบริโภคเราทั้งให้อัดดันทานนั่งรูบายโยมเงียฉลองกัดนำ70รำไอปุกขมายก็หอมจ้านั่งบ้านจูบโบราณถ้าอัดไม้เราใส่สมปวดเมียนไปไอ้จับวิญญาณสมปวดรูปปงวิญเอาให้ตัวโดงก่อการนาเมียนบายบริโภคเมียเป็นทั้งเมียนตำไลการนาอัดบายบริโภคเมียเป็นอัดตำไลใหญ่เกี่ยวมาโดงก่อตำไลเฉียงนี่นะเปิดตัวตามการเปรียบเลย
มันด้านเนี่ยน่าสดจัดเอามิเอาไปเอาเมียตุกดำใบดัดปวดสลับซาอดบายเวียมในเมียนเต้บอกมาคลุนเราตะโดงก็อันนั้นสิ่งใดไปเจียสิ่งใดใส่เลี้ยเชื้อโรคอย่างไกลเลยเฮ้ยพระสัมมาสัมพุทธองค์แสดงสัพเพสัตตาอาหารตัทธิกาสัตว์ทั้งหลายทั้งปวงรอนับมาในสาหานังไอชีวิตยังรอสาอันนั้นทมบ่มพอดเต้าแต่เมียนยกหมอจุบเลี้ยงชีวิตเฮ้ยโรคดตีเตียดโดยเชื้อโรคมหารีโรคเอดโรคไอเบ่งไอตายจะทาโรคนั้นเวียกายสาหาวนะแต่การอาหารคือเราสำลับมนุษย์ได้โรคนั้นเวียกายปัญหานั้นไอโรคบานอยู่เงือบได้ว่าอยู่ไปปลูกการโรคนั้นอัดกายเตะก็จะชื่อได้เลยกระไรทั้งองค์ใส่ย่อยแต่โรคเลียนนี่อัดบานอยู่เด้ฉับใส่ตีดแต่อัดใบแต่ปียเต้นแพ้แต่ไหวเลยอัดใบให้กายตีดอัดเนาเสียมอัดเด็กใส่ทั้งโง่แต่ลงเวิร์กเราเสิร์ฟดาลุยดาพลันบอกพระเกยออกงั้นนั้นบีนสิ่งใดสอบดอนเนี่ยดอตีจะสามมโนอัดใบนั่นเองแนวอัดสงีมเนี่ยอัตมาลือโดนตาอัตมาแนวน้องสระเกิดแย่ธรรมาเนาโตยเพราะปีโบราณไม่สมบูรณ์น่าเรื่องสงูดปีใบชนำเธอสระอากาศมนุษย์อัดมอบอัดอาหารดัดปัวสลามเนี่ยสระเลือดเปิดตำนาเมาตีกรมหมอดัดยอดสลับตามเพลาบรรดาสลับแม่นาเมื่อจะสลับก็สลับแต่ว่าเนี่ยรอกันได้ตัวเตี้ยเนี่ยได้โจลประโยชน์ตันลงมืมตันลงมองมืมก็ด้วยไอ้ติชีจะได้ยอดเงือบน้องก้นตันลงได้ด้วยกันใหญ่สังใบรีบไปกันใหญ่สังใบไม่ได้สมัยยังนั่งแท้นะสมัยยังนะต้องเชื่อไม่ก็มันสลับแต่เมียนจุ่มนุยไปนี่ไปโน่ไอ้พอวิจมรานเกิดถวยกะสกรรมถวยบานทางที่ช่วยเนี่ยเมียนเครื่องไปใจกระเตยไปใจที่ช่วยเป็นม้วนอดเลยโอ้ยสบายดอกทับบายไม่ชนังเมียนบายไม่ชนังเงือบออกดับเนี่ยมันซีบายไม่ชนังออกปองก็เย่เย่อาตมาสบายแต่ถ้าอดบายกลางตัวรงก็บ้านไพมาโกนชนังมันเฮียนดำบายสิ่งเตี้ยไอ้ไก่ปุปนโกนมันดำสีด้วยจัดอักระอย่างเตี้ยนั่นยังไงถ้าบัดดำน้องเตี้ยคลายปกปนน้องโกนตันดำสี่ปองอันนี้อันเดียวดำอีปรีดำปรีเจ้าเกี่ยเคยใส่เฮ้ยใส่เพลิงอันนี้อัดใบได้ดาวมาคุยนี้เพลิงเฮ้ยแต่โลเมื่อเคยอ่านนะกำปงดำใบได้เคยกำปงดำใบโลแล้วต้องไวเงือบแต่โลร้อยแต่ไวเงือบแต่อาตีมวยน่ะเม็ดบาซีนะความดำใบอาบาซีเตอาตีปีเนี่ยไวเจสรับยูชนั่งเดียดอยู่ตอนเราเคยได้นะอยู่ยังลบไวเรียงเงือบปันดาตามเพลอบุญเนี่ยมันเป็นบาซีบายไม่ชนังบางไงได้ตุกเวทเนี่ยนะปีกาอัดบายโนนึ่งซ้ำเพื่อสิ่งใดเป็นเชี่ยโยมยังไปโยมทลับตาปีซามันได้คว้าตายเมียนดังทานนังครธนะทอมไม่น่าอัดดังเตยังไงในบ้านเจมเรียตานังครธนะทอมเชียงอัดสมบูรณ์สลีตัวเตียนนั่งไปใจตีปีไปใจตีใบตีเสนาสนะนี่กอดบีเฮียสลายเปรียสบายเชลกรโยมือนะได้ตัวสมระคราวมาลุบเชื่อเวียสแตรหากระดาวหาพิงหาชาวบ้านอันนึงเวียสำคัญจำไปครอยังนาก็เต้าแต่เมียนต้มสละเจียงสละระเนียบเอาใส่เปราะสะเบาเนาได้ชีวิตมันรวยตัวตามสมัติเปียตาอ้อยตัวเด็กกันดาเวียหาพิงหาชอลไอ้อัดเมียนในเต้าแต่เมียนเวียสำคัญตีเสนาสนะเจตีเจรกรมันยงเย็นเมื่อมาสัตว์ละบ่สำคัญบำพอสระชีวิตมโนได้นำเชียบาโรเยอะเกินมาแต่ชื่อตัวเรานำมรมไปชีวิตมันรวยเตเนี่ยน้าก็ชีวิตมันรวยได้ขนมเป็นชีวิตมันเต้นสลับเมียนธนำม้อยเจตยาวเพียบานตลอดสลับไอ้ธนำนะกับเพียบานเด้อันนั้นเย็บปีชีวิตมนุษย์ไอ้ตรากานะ
សំខាន់បំផុតនឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងអញ្ចឹងឲ្យយើងនឹងដឹងថាបច្ច័យ4នេះសំខាន់ជីវិតរបស់មនុស្សហើយបច្ច័យ4នេះត្រូវតែយើងខំស្វះស្វែងរកឲ្យបានដើម្បីជាគ្រឿងរក្សាជីវិតរបស់យើងឲ្យរស់នៅបានដោយសុខសាន្តប៉ុន្តែកន្លែងខ្លះក៏សម្មាសម្ពុទ្ធលោកមិនសម្ដែងបច្ច័យ4សម្ដែងពីទ្រព្យសម្បត្តិទ្រព្យធនធាកណាំងទ្រព្យបច្ច័យ4នៅក្នុងទ្រព្យនឹងឯងពភពរបស់បច្ច័យ4ដោយញោមញាគេតែមានទ្រព្យមានសម្បត្តិប្រាក់អីទៅបច្ច័យ4នៅក្នុងអាហ្នឹងឯងពភពវាប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកបំបែកឲ្យយើងយល់បញ្យល់ឲ្យយើងយល់ខ្ទេចហ្នឹងបានថាទ្រព្យសម្បត្តិហ្នឹងជាប្រភពបច្ច័យ4នៅក្នុងហ្នឹងឯងនេះត្រូវយល់ចឹងដូចជាមនុស្សយើងនេះក្នុងរាងកាយរបស់ផងយើងវាប្រជុំធាតុដីទឹកភ្លើងខ្យល់4ប៉ុណ្ណាប៉ុន្តែដល់វានៅតែមនុស្សកាយតែមួយយើងអត់ដឹងថាមានអីទេបានព្រះសម្មាសម្ពុទ្ធលោកបំបែកកាយរបស់យើងឲ្យមើលថាតើមានអីខ្លះក្នុងនោះលោកបំបែកថាមានអីដីទឹកភ្លើងខ្យល់របស់ណារឹងសក់រោមកញ្ចក់ធ្មេញស្បែកឆ្អឹងសាច់សរសៃអីទាំងអស់ពោះវៀនតូចពោះវៀនធំទាំងអស់របស់ដែលរឹងយ៉ាងចាប់បានថាហ្នឹងធាតុដីលោកបំបែកដាក់មកក្រុមមកធាតុទី2អាណាដែលសើមជ្រាបរាវទៅនឹងមានញើសឈាមសម្បល់ទឹកមាត់ខ្លាញ់ខាប់ខ្លាញ់រាវទឹកម៉ូតអីទាំងអស់ទឹកប្រមាណអាហ្នឹងធាតុទឹកមកក្រុមមកទៀតមកក្រុមទៀតធាតុអ្វីដែលធ្វើឲ្យខ្លួនយើងក្តៅអ៊ុនហ្នឹងអាហ្នឹងធាតុភ្លើងហើយមួយទៀតអ្វីដែលញ៉ាំងកាយយើងឲ្យកម្រើកបានញោមញាតក្រោកអង្គុយបានដើរបានរត់បានស្អីបានហ្នឹងហើយនឹងដង្ហើមចេញចូលគឺធាតុខ្យល់នេះលោកបំបែកមកនៅ4យើងកម្រើកកាយបានខ្យល់ទេណាញោមនេះញ៉ាំងកាយឲ្យកម្រើកបានញោមមើលតែមនុស្សស្លាប់ទៅហើយស្ដោស្រង់មានកម្រើកអីបានអស់លីនឹងលោកបំបែកឲ្យឃើញអញ្ចឹងតែប្រភពដើមទាំងមូលដែលផ្ដុំនេះគឺកាយរូបនេះវាប្រមូលផ្ដុំដីទឹកភ្លើងខ្យល់វាដូចបច្ច័យ4ញ៉ែបច្ច័យ4មកនៅក្នុងទ្រព្យធនធាកណាំងភូគាហ្នឹងដល់លោកបំបែកទៅតែបច្ច័យ4ដែលរូបរាងកាយរបស់យើងនៅក្នុងដុំអញ្ចឹងយើងអត់ដឹងអីទេលោកបំបែកថាមានស្អីកាយនោះក៏ប្រជុំដីទឹកភ្លើងខ្យល់ហ្នឹងទេអានឹងសល់រៀបលោកបំបែកពញ្ញល់បានព្រះសម្មាសម្ពុទ្ធលោកបញ្រៀនលោកពញ្ញល់បរិស័ទប៉ុន្មានឲ្យមានឆ្ងល់ទេដូចជាអាត្មាបំបែកមញ្ញរៀបហ្នឹងគឺពុទ្ធដីការបស់ព្រះពុទ្ធលោកពញ្ញល់មនុស្សបើថាទ្រព្យធនមិនដឹងស្អីបើថាតែបច្ច័យ4មិនដឹងស្អីបានថាប្រភពនៃបច្ច័យ4គឺទ្រព្យសម្បត្តិមានប្រាក់ណាបច្ច័យ4មកនៅក្នុងហ្នឹងហើយយើងយល់យ៉ាងបានលោកប្រពុតតែបញ្យល់សំដែងលោកបញ្យល់យើងឲ្យយល់ដឹងគ្រប់ទាំងអស់មិនមែនគ្រាន់តែថាទុកសេចក្តីល្ងងនោះឲ្យយើងយកស្ពាយទេអត់ទេបញ្យល់នឹងសូមយំញាតជ្រាបហើយញោមញាតមើលមនុស្សកើតមកនៅក្នុងភូមិក្នុងស្រុកនេះកណ្ដាលស្ទឹងហ្នឹងណាញោមមើលជីវិតមនុស្សអត់ស្មើគ្នាទេណាវាមិនជីវិតមនុស្សវាមិនស្មើគ្នាមកពីស្អីមនុស្សដែលមិនស្មើគ្នាមកពីទ្រព្យធនហ្នឹងហើយបច្ច័យ4នឹងវាអត់ស្មើគ្នាអ្នកដែលត្រកូលគេខ្ពង់ខ្ពស់ដំមានទ្រព្យមានសម្បត្តិមានគេហដ្ឋានស្ដុតណាមកពីគេមានធាតុណាំងទ្រព្យនឹងវាស្ដុកស្ដំវាបានជីវិតគេប្រសើរ
หรือสำหรับเนี่ยได้สักซอยมาตีเจตเตียมองปีสมบัติตรับในวันอันถอยโลดอกละเนี่ยเราตับเตียนในบานเราตับบายบอดพูมานเนี่ยดาวสมเตียนนี่นะคลาดดาวสีชนูจูลเปิดกินยมันเชื่อมปนมันรอสีชนูลก็ดำใบเราไปใจบุญนังไอ้เนี่ยนะสู้ทำไมบานจะคลาเมียนคลากรอเอาตรับสมบัติปัจจัยบุญถ้าอันนั้นพบเวคือปัญญาเนี่ยได้กิเมียนปัญญาคลั่งคล้าคือกิเราปัจจัยบุญบานเจริญเนี่ยได้ละง่วงอับปัญญาเราอัดบานกันนั่นเชื่อปุถการระบอบพระสัมมาสัมพุทธองค์สมเด็จบ้านเราสมเด็จท่านเนี่ยเมียนปัญญามันเมียนตรับสอกรในบ้านได้นั่นปุถการระบอบพระพุทธอย่างแต่อดปัญญาแต่เมียนปัญญามันเมียนตรับก็รอในบ้านก็เยาปัญญานะอันเชื่อต้นแต่เราตรับเราสมบัติเราไอ้แต่ปัญญานะเยอะจังชาวบ้านเนี่ยอดปัญญาเตะเราทำเมียนตรับก็รอในบ้านได้ไม่เอาตุกตรับสมบัติไอ้มากันโน่ปนกรวลงงคลาวอดรินอดโสดโยตรับสมบัติไม่เอาแต่ใจเวียอาซาบังปะปริ้นเปื้อเปียเลียเต้าเสียงอ๋อตรับสมบัติเช่นการจันเบากีติดไปยืนหลงงที่หมกเบาไทยเจ้าไทยเจ้าไอ้เต้าเดินตาก็ไทยจอมกาไอ้ละไม่จะอ้อยประมาณ100ชื่อตามที่อ้อยเต้าได้ก็อ๋อนี่สิได้หลงงนั่งเชี่ยปุถการระบอบปุถหายจังยังเต้าสันซัมปัญญาโดยการศึกษาเรียนโสดจำรานปัญญาปูยระบอบมโนการเมาเมียนปูยปัญญาเมาเชียบกรุกเนี่ยเดรชานอดเมียนปัญญาเต้นโยนะเมียนปัญญาเต้ชีวิตเราเลิกพันใดเน่รับเลี้ยนชีวิตก็ต้องสัตว์เดรชานพอเมียนมันนั่งประมาณ100เลี้ยนเก้าเต้สัตว์แต่ทมเชียงเกตั้งอ้อตำไรก็เจ้าโตปอเทะเมาปอโตแต่ดาวตัวสัตว์ละเอ็ดสมอยดาวตัวมูอะไรตั้งอ้อใช้ชีวิตโตสัตว์แต่ชีวิตเด็กเนี่ยเดชาอันเมียนปัญญาไอเต้เมียนได้ชีวิตมโนมุยเต้เราเลิกแพนได้เมียนปัญญาเมียนปูปัญญาบ้านเราสำแดงถ้าสัตว์เดรัจฉานน้องมนุษย์เขาเนี่ยตะมวยใบด้วยเนี่ยนี่พวกปนโลกเราโดยเนี่ยตีมวยมนุษย์สัตว์เดรัจฉานเต้าสแปงโรคอาหารมนเช่นชีวิตเด็กเนี่ยบ้านโรคบานขณะหาเวทตามสัตว์เชียดนะโกกระใบยมบริโภคสมาจำบ้างไอเต้าเชียอาหารเราบอกเวียนะมีสัตว์มุ่งตัวไอ้เนี่ยมาบริโภคเชียมเยอะเชียอาบเวตอะไรสำหรับมนุษย์ยืนก็เมียนปลายตึกนมจำนายริสัตว์เดรัจฉานอาหารอัดเจ็บซ้ำไม่เตะโกตัวนั้นสิสมาอัดรมเป็นรบหะไม่เตะมนุษย์ยืนมันโดยสัตว์ยืนยมสลาเมียนคลื่นซ้ำตั้งปีเบลตั้งปีหอกตั้งปีไอ้มาชูไอ้สายยมซ้ำนั่นเองว่าเป็นอย่างมันบริโภคตรังโดยสัตว์เดรัจฉานเตอันนั้นตีมวยสัตว์นมโนตราการเราอาหารบริโภคโดยเนี่ยตีปีสัตว์นมโนเจ็บเฮ้ยเจ็บคลายต่อสลัดรวมเพิ่มเยื่อเยื่อนั่งเอาไว้ได้หมดปะเพื่อรูปเรียนกายชีวิตปากรวนไปคลายมันจำสัตว์ไอ้ตอนทมได้ยังไงแต่น่าสมอยเมาในโยมดักสกอตั้งเวมรุมสกอนะก็ได้ยังกัวไอ้แต่ครั้งนี้ในรอดโปร่งยังตราตัดดังแต่เคยมีรอดฐานน้ำคลายสลามไอ้บาวรอนนั่นสัญญาเอาอย่างนั้นนั่นโดยขี้ตีใบสัตว์เดรัจฉานนมโนตระเมียนยี่เมียนชโมเลยขี้ไปได้บปนโดยขี้แต่สัตว์เดรัจฉานอัดเมียนปัญญาลูกผู้พ้นอัตถมเมสัญญาอันนั้นคือตัวปัญญาโยมยันว่าเขาเนี่ยแต่มวยมือเนี่ยอัดขึ้นสัตว์เดรัจฉานเขมียนเจ็ดในเจ็ดประดิษฐ์ไอเต้
รับปั้นรำเชียตำนอมาให้โดยสัตว์กระดามเจตากายรุ่งมันไอเมนรุ่งปีมุนโดนตาเวียบเซงได้มาเวียบเซงได้ชื่นเล่นอาเต้แต่มันไอสัตว์ปิ่งเปียงแบบเธอมองเธอสำนักแบบเตะกะลาโยมเมื่อละอ่อนนะโยมถ้าเจ้าปิ่งเปียงปีมาปั้นชนะมนแบบเธอไอเป็นยังไงบริษัทจับเธอสมบูรณ์น้องเที่ยงทะเลทะนอยโมเธอเวยโมเมียนบ่มป่วงมาเมื่อโจเตากาเปียก่อนเจ้ายังเมื่อได้เชียเบียเตารินปิศลานาเมียนไปเชียไลนาปันรินเอาเธอสมบูรณ์เธอไอ้นะปันอดเตอันนั้นแกเขาสัญเชียตเนียนเวียเจดังตับปนังไอปีกำนาดมาเจในไอเดตีเตนักสัตว์ตายมโนยืงเจในเจประเด็นมโนปีโปเรประวัตินั่งสมัยยุคมอยเมนเมียนสนิมเปียอย่างเต้นนะโยมนะเมนเมียนอย่างเต้นนะเมื่อกระเมื่อกระใครโดยแต่เมื่อปุจนเจเปียไตไอแต่เนี่ยนะนั่นเป็นสมัยแต่ด้านมาสงายเมื่ออัดเมียนิเตเจ็บเล็บเจ็บเปิดเครื่องสมบัติสมรีปเปียประเวทตำเนิดได้ซาได้ซาปัญญาเชียนเจชนัยประเด็นโนนั่งเป็นสมาสัมพุทธโลกเป็นยอดละบ้านอ้อยมนุษย์ทั้งอ้อยสบายเราปัญญาสบายเราปัญญาคือการศึกษาเรียนโสโดยสัตว์ทั้งไงปฏิเนเลือสากรโลกรัฐาปิบาเรียกรัฐาปิบาโลกประกาศสลาเรียนอ้อยตามภูมิตามสระอ้อยเรียนดำใบไอ้ดำใบอ้อยไปเชียร์ประรัตนังเรียนโสเจดังเมียนปัญญาบ่มานเรียนอ้อยเจแล้วโยมเยียดเมื่อมาจำนาโยมเราขนมภูมินึกเราเนี่ยนามุ้ยได้การสกอกันเนี่ยนะได้เนี่ยอัดบานรินโซนนังยืงเนี่ยรินโซนมือเช็ดดังเมียนปัญญาขอกเนี่ยปนาขอกเนี่ยเมื่อมันเคยได้มาตะการเรียนจำนายไปเชียดได้เรียนฉีกเครื่องได้ปัญรีปัญญาเยอะอ้อยรีทมลางบานโดยภูมิเสษาเรียนธนปัตถมขณะตีมวยดังปนาดล่างตีปีดังปนาสร้างนึกไปเจตยอดดังตะตามกำรัดดอนหูมนดอนอนุวิทยาลัยวิเชดังไอปนาที่ตามรัดดอนวิทยาลัยเชเตียนนะวิทยาลัยก็ดอนสกอลมาวิทยาลัยมหาวิทยาลัยภูมิรัดเชตะพูออยเนรีนนังเมียนปัญญาเชดังตุลุมตะเดติดบานเมียนกำรัดกตปะระยาบัดอนุบันเดนโมปิเมียนปัญญาคลังคลาสำหรับเขตเพื่อไกลกลางเนี่ยไอ้บานต่างออกอันนึงยังพุทธศาสนาไอ้สบายเราปัญญาเชียดอมนั้นบ้านเราขนมพุทธศาสนาเปิดสมาสัมพุทธโลกสมแดงเซลสมาธิปัญญาไตรสิกขาจำกร้อยคือปัญญาเพื่อเอายังเมียนปัญญาเยอะดังไกกาขอเต้าขนมชีวิตเชื่อมโนน้องดับใบสวายเราเติบเราสมบัติบานมองเชื่อมชีวิตอันตีมวยอย่างรวยยังพัฒนาเต้ากันทานสู้เป็นอชีวิตเต้าก็เต้าเมียนปัญญาพัฒนาเต้ากันเปลี่ยนนิเปลี่ยนก็เต้าแต่เมียนไปปัญญาเมียนครบถนัดต่อต่ออัดปัญญาชีวิตมันประเสริฐเป็นมาอย่างที่พระองค์แสดงเชื่อมพวกเปียกผู้ปิโคธรรมเนียปิโคแต่งลายสัตว์แต่งลายนาได้ทราบโซนจะปัญญาดอประเสริฐสัตว์แต่งลายโนรวเนาประกอบโดยสิ่งใดตกประกอบโดยสิ่งใดทนั่งทนะประกอบโดยสิ่งใดกระเดากระหายน้องชีวิตรอเนามโนนี่ลูกใบทะเลเรียงกายสลับเตาประกอบเจตกันตุกเตะตีนอดรุยกลวนเดโตในสิ่งใดละงวงมันเลยละงวงเคยใหญ่สาบโซนชีวิตรอเนานั้นประกอบโดยสิ่งใดตุกสิ่งใดกระเดากระหายสิ่งใดทนังถนะสิ่งใดจึงอีดจึงอ่อนสิ่งใดสักสูนมาปีเวียอัดไปใจบุญนังไงถ้าอัดไปใจบุญเธอไม่เอาชีวิตรีเรียบานนั่งปฏิการลูกเป็นยนต์เอายังเคยแหกปอดเป็นละง่วงบัญชังความเรียน
ខឹងសំបញ្ញាឲ្យគ្រប់គ្នាទៅនេះលោកបំភ្លឺអញ្ចឹងញញៀតមើលមកដូចបញ្ញានេះទៀតលោកសំដែងថាអ្នកប្រាជ្ញពោលថាប្រាជ្ញាហ្នឹងប្រសើរដូចជាព្រះច័ន្ទដែលប្រសើរជាងផ្កាយនៅលើមេឃញោមមើលវងព្រះច័ន្ទធំជាងផ្កាយទាំងអស់នៅលើមេឃមានព្រះច័ន្ទនេះដែលធំជាងគេលោកថាសិលក្តីសេរីក្តីធម៌របស់សប្បុរសក្តីរមែងទៅតាមបុគ្គលដែលមានបញ្ញាសិលសេរីធម៌របស់សប្បុរសទៅតាមអ្នកដែលមានបញ្ញាបើមនុស្សមិនមានបញ្ញាសិលសេរីធម៌របស់សប្បុរសអត់កើតមានដល់បុគ្គលហ្នឹងទេពុទ្ធលោកសម្ដែងជាសិលគឺសេចក្តីធ្វើកាយវាចាយើងឲ្យស្អាតដោយសារសិលហើយដោយសារបុគ្គលនោះមានបញ្ញាយល់ហេតុយល់ផលអាក្រក់ពីការអត់សិលហ្នឹងឲ្យផលអាក្រក់មិនដែលមានសិលឲ្យផលល្អមិនបានគេរក្សាសិលសេរីគឺសួស្តីជោគជ័យសុភមង្គលជីវិតគេដែលគេរស់នៅជាមនុស្សនោះមានសេរីសួស្តីបានដោយសារបញ្ញាឃើញទេគេមានបញ្ញាគេរកទ្រព្យរកសម្បត្តិបានគេរកយកមកចិញ្ចឹមជីវិតរបស់គេគ្រួសាររបស់គេឯក្នុងពុទ្ធសាសនាពុទ្ធលោកបញ្រៀនយ៉ាងទៀតផងញោមញាតរកទ្រព្យសម្បត្តិបានណាហើយពុទ្ធលោកបញ្រៀនថាត្រូវបែងចែកសម្បត្តិទ្រព្យទៅជា4ចំណែកលោកបញ្រៀនយ៉ាងទៀតណាញោមរកទ្រព្យបានហើយលោកឲ្យបែងជា4ចំណែកទី1ចិញ្ចឹមជីវិតខ្លួនយើងប្តីប្រពន្ធអ្នករកទ្រព្យចំណែកទី2ចិញ្ចឹមមេត្តាបិតាដែលលោកចាស់ជរាហើយនោះចំណែកទី3ចិញ្ចឹមកូនយើងចំណែកទី4កប់ទុកគឺយកទៅធ្វើបុណ្យបរិច្ចាគធ្វើជាទានជួយសង្គ្រោះដល់ជីវិតមនុស្សនៅលើផែនដីហ្នឹងទៅតាមលទ្ធភាពដែលយើងបរិច្ចាគទៅបានខ្ញុំគិតមើលបណ្ឌភាសាក្នុងពុទ្ធសាសនាលោកសំដែងនិយាយទេថាភាគទី1ឲ្យបោះទៅក្នុងជ្រោះជ្រៅគឺយើងពិសាញោមមកយើងពិសាបាយតិចតាំងពីក្មេងទៅឥឡូវហ្នឹងហើយវាមិនទាន់ពេញទេណាតែជ្រោះនឹងជ្រៅណាបោះពីព្រឹកទៅថ្ងៃដល់សៀនតិចអស់លីងថ្ងៃត្រង់បោះថែមទៅទៀតថ្ងៃត្រង់បោះថ្ងៃត្រង់ថ្ងៃដល់សៀនអស់លីងបោះថែមនេះវាជ្រៅណាព្រោះមិនចេះពេញទេលោកសំដែងណាចារិទ្ធទី2លោកឲ្យដោះបំណុលចិញ្ចឹមម៉ែឪព្រោះយើងស៊ីទ្រព្យរបស់ម៉ែឪបច្ច័យ4របស់ម៉ែឪអស់ច្រើនណាស់ឲ្យយើងដោះបំណុលទី3ឲ្យបាល់ឲ្យកូនយើងមកខ្ចីស៊ីសិនដល់យើងចាស់ទៅសងវិញហើយលោកនិយាយថាអញ្ចឹងទី4ឲ្យកប់ទុកគឺធ្វើបន់លះទ្រព្យធ្វើបន់លោកបែងចែកអញ្ចឹងជួយបញ្យល់ញោមញាតពីទ្រព្យសម្បត្តិដែលរកបានមកទៀតក្រែងវាមិនយល់យកទៅប្រើប្រាស់បានតែ4ទេណាតែញោមថាចែកទៅ5ចំណែកនឹងទៅលើអីទេ5ចំណែកមានទៅលើការ៉ាអូខេស៊ីប៉ូឡេរំច្រៀងអាហ្នឹងពុទ្ធលោកហាមហ្នឹងអបាយមុខណាអត់មានទេកុំឲ្យចែកដល់5ពុទ្ធលោកឲ្យចែកតែ4ទេញោមណាតែថាទេពុទ្ធលោកឲ្យចែកតែ4មិនគ្រប់ទេនៅខ្វះមួយទៀតណានឹងក៏ណាយញោមគិតមើលអ្នកណាចេះជាងពុទ្ធជាបរមគ្រូយើងទៅទៀតគ្មានទេនឹងសូមឲ្យញោមញាតិជ្រាបចឹងបានតែជាយើងកាន់ពុទ្ធសាសនានឹងពុទ្ធលោកបញ្រៀនយើងថាម៉េចសាញ់ទៅម៉េចទៅមិនចឹងធ្វើម៉េចតានឹងខុសណាស់ណាញោមបើចឹងត្រូវស្វះស្វែងរៀនសូត្រនៅអវាទរបស់ពុទ្ធវារឿងមួយទៀត
โยมเยียดพุทธบริษัทกลาเธอพุทธศาสนาเมียนไปย่อยแต่น้องขมอยเตน่าหนึ่งกันแต่เข้าเมื่อเนี่ยมันเกินเตบางอันไหนปรับโยมนาแต่ถ้าพุทธศาสนาเมียนไปย่อยน้องขมอยลุกเชงเนอลุกปมบัติเตอโยมถ้าพุทธศาสนาเมียนไปย่อยขมอยจะสารึงไอ้แต่เป็นเมียนมันสลับขึ้นกินมันผสมกับโซเธอโซขมอยสดับขมอยน้ำเมียนที่ชี้สดับตีนโยมใหม่มันมันนังสลับทวีปรำอบอมันชีวิตเป็นเงี้ยนะรับเรียบไปอ้อยยากก็ไม่ไปสั่งสายตีดทวีเต็มปรำสำหรับตัวตูลโยกเอาไว้ตั้งอ้อปีทวีตั้งปรำรู้หมดป้านังพเนยโยมสเกิดตั้งแต่รู้เขาจะโควิญญาณไปไหลวิญญาณตั้งโปรพเนยสอดตะวิญญาณสำเร็จมาป้าน้องติชียืนดังสำเร็จไอ้เขาสอดตะวิญญาณเขาสอดตะวิญญาณมาสำเร็จมาป้าติชีดังเขาสอดตะวิญญาณยันดังโปรติชีคลันมาป้านังเชื่อเมาเขาเขียนนักวิญญาณยืนดังก็โอบช่วยช่างไงเนี่ยรอเชียดป้านังดาดังรอเชียดป้าแอมพิซาไอ้เขาชีวหาวิญญาณเอาไว้หมดปากกายยังดังแต่กายยังวิญญาณอันนี้เครื่องได้ยังดังมันเอามนสลับทำไมปรามในงบอ่อยเนี่ยนายโยรูปไอ้ตัวไอ้เมื่อก็มันเคยจะสลายไอ้ดาวตัวเชี่ยก็เวมันลือบัดอ่ะบ้านชีวิตนั่งเช่นกระดอยวิญญาณเช่นกระดอยเก็บงายเช่นโยมทวีปรามเมียบัดอ่ะตั้งปีชีวิตมันเป็นเช่นเติมได้วิญญาณแต่จะเมียเงือบแต่เมียไอ้สดับอัดเมียไอ้สดับเด็กโดยดมเชื่อมาดมเนี่ยได้กินนิมนต์ประสังตัวโซเธอมนุษย์รอดแต่ก่อนเจ้าสัญญาแต่กินนิมนต์ตัวโซดนะไอ้ประสังตัวโซเธอก็เมนโซดไอ้ขโมยสดับโซดไอ้เนี่ยรอดแต่สดับนะปนกันลายกล้าประสังลมมันเศร้าแปรปลายเอาโยมเยียสดับปานเตสัตย์ไทยเมียกลายกล้าอันนิยมเนี่ยนะแปรนั่งเชื่อกรดนะมวยทอมบ่มพอได้ท่าตะบังสโกลอันในเช้าตะสังฆาราอุปัตวิยธรรมโนปัจเจตวานริชันเตสัมปัสมาโซได้ตะปะเลยยังไงอันมันแปรจังโยมเยียนเมนเนี่ยเช็คปะเลยนะแต่ละแปรเช็คไม่ไอ้สดับแปรเช็คไม่เมนอัตเนสังฆาทั้งหลายมันเตียงเมนเป็นเมียนเกริยาการลางหายนังวิเนตวิญญาธรรมดาเราไม่แต่การลางหายเราลดตะวิญลูกตาเราลดเนาสังขาทั้งหลายนะตึกบ้านเราสึกได้สกกรุบอย่างนั่นเขาสั่งเวเจนิยะทั่วสอดไอ้มโนร้อนไอ้ตะจี้สดับหนึ่งหรือการสังไว้เมียนมนุษย์สลับเราหนองมกเราสลายเมื่อดาพเนกเคยสำเร็จกันหรือว่าการสังไว้ถ้าอันก็เราแต่สลับแดบัญจังไงเนี่ยเมียนปัญญาก็รอห้าประยับประญาหนึ่งเรียกบังสิกได้อยากกระทบสิกได้ละอ่อนละโซดไอ้มันรอเตสดามไอ้โยมใหม่ไอ้โยมท่าตัวโซดไอ้ขโมยสดามแล้วไงในปราบตาอัดเอ้ขมิ้นเตะเต้าไอ้นังขโมยได้ชมเด้อดับบานเนี่ยกรรมวิธีระบำมโนรวโกนเจ้าเต้กินนิมนต์ประสังตัวโซดไอ้สดามนั่งอันนึงมวยแก่ตำเราทำมันเตะตรงไอ้หนึ่งขโมยเตะอันเมียนนึกซ้ำเฉียบจังเรื่อยพุทธศาสนามันเมนเชียศาสนาสำหรับบุญสูงวันสรันโยอาติเพียบข้างกล่าวมาช่วยเนี่ยนะอัตนะมันเมียนเท่าแต่สอป้าดันโยมเงียบสัตย์ไงวิเชียบใส่สลายปีมนเมาเนี่ยแต่งตะบันสรันปูงสวงเทวดาเป็นบพรมจังบ้านไอ้เทวดาช่วยไอ้ชับบ้านก็ให้ไอ้บ้านไอ้เทวดามาช่วยรำดอกกรบให้ปีครูเนี่ยอ๋อพุทธศาสนาอันเมียเนี่ยอันหนึ่งลัทธิศาสนาลัทธิเมียนเปรียมหนึ่งเชียดาว
เนี่ยบันสรันบุงซูงไอ้สมโบโอ้ยสับทั้งไงเนาะสู้ถ้าบาดอะไรมาเนี่ยแต่มองปียมเย็นอัดดังถ้าพอปนลงทำมันยังไงบ้านเวทเตอร์จริงจังว่าเรื่องพิธีบันสรันบุงซูงว่าเมียนตาแห้งเรื่องได้ขึ้นบ้านพ่อเลยโมเตให้ได้มาเยี่ยงตัวสมัยเทวดาช่วยเชี่ยให้ได้หนึ่งนั่งปั้นน่ะมันได้เคยเทวดาเมาสำแดงครูนไอ้ยังเคยยกไอ้ได้ยังจังบานมาอ้อยยังอดอันนั้นพอรอดเมียนเทไปเมียนตาแอดยังส่งอันนั้นไม่ได้เมียนให้อดพอโยมคลานั่งสมเทวดาช่วยตามไปสอกเมาแต่สอกซอมันนะขึ้นบ้านไอ้ไปเทวดาแต่เต้มาจ้าทลายใหญ่วันนั้นมันชอบซะเกินมาแล้วสมตามไปสอกเมาแต่สอกซอได้ขึ้นเทวดามันบ้านไอ้โยมมาเอาไอ้กายเจ้าเกินนำมาสมได้ขลุ่นปรับแต่ยังเทวดาแต่ยัยไอ้สมมายังช่วยสมมาเนี่ยยังคนเมียนไอ้โยมมาช่วยมาปรับปนังก็ต้องอดจัดนะเทวดาก็เหมือนได้คือโยไอ้มาไอ้ก็ว่าอัตเต้นี่ตั้งนั้นพระสัมมาสัมพุทธโลกสมได้นะโยมนะดูท่าปู่มันเอองงไงสระวังเงียนยามหนึ่งชิมเนื้อเดี๋ยวอัดให้พรปปนโลกสมได้อย่างโยมได้ลือนะได้ลือปปนทำมันเอองงสระวังนั้นอาชิมเนื้อขมิ้นให้พรนั่นชิมเนื้ออะไรพรอันนึงจังนั่งสมัยโยมเงียบเฉลียวนั่งไปอัดมามองเป็นโยมเย็นอันชวนไอ้ปัญจตสมถ้าจ้าปปนศาสนาปปนโลกเป็นย้อนใหม่ปนศาสนาเชี่ยศาสนาเป็นเรียนไอ้ทเพื่อกาเต้นะโยมนะเป็นเรียนไอ้ทเพื่อกาเต้โยมได้ลือได้กิจกายกรรมไปใช้กรรมมโนกรรมอะไรแต่ต่างออกประสองกับลูกโซ่ได้แต่ใช้กรรมกายกรรมไปใช้กรรมมโนกรรมแต่มันแปรไอ้โยมสลับกับเมียนตรงนั้นไอ้กายกรรมไปใช้กรรมมโนกรรมนะวิจารเปียทกรรมกรรมปะไรปะไรทกรรมเนี่ยไม่ยมปราทกรรมอัดดังไอ้นังกรรมใส่ลิตกรรมกรรมสู้กรรมใส่แต่มันนั่งลิตกรรมจังไอ้มันไงเท่าเต่าแต่จังกรรมคืออำเภอการเงียได้ยังเพื่อนอกปัญญาวันโดนตาเกิดประมาณมือก่อนเจ้าแต่โอ้ยก่อนเจ้าอันใหญ่การพุทธศาสนาอัดโยนเปียถกรรมมาทำไมเต้เกิดเป็นโยนเปียท่าอำเภอกาปีกาเพื่อบลัยหาวกรรมเปรียบปุตปรับท่าไอสัตว์จองจำสกตุกเสริมเติมกาปีอำเภอพระพุทธสักได้สกสักได้ตุกรวมมนุษย์กาแต่ปีอำเภอได้กี่เถอปีกายเบียจาจัดแนกายกรรมไม่ใช่กรรมนะเมียนแต่ปนันไอพุทธศาสนาเจศาสนาเป็นรีนไอมนุษย์เวกาเต้มันเป็นรีนไอมนุษย์ดาซัมกีเต้มนุษย์ดาซัมแต่เป็นรีนดาซัมเก๋คือลัทธิเปรียมเต้อันนั้นจ้ะแต่อาตมาท่าไม่ใช่ดาซัมไอเทวดาช่วยตาไปสอกเมาแต่สอกซออัดได้บานไอปิเทวดาบันเตงระบอบได้เมียนเอาขนมเตี้ยจุ่มในวิเชียตรับสมบัติบนสะแตงบ้านกาตะบิคลุนเองเพื่อโดยกายเวจาจัดต่างออกย่อมมาเมื่อมันเคลื่อนถ่าไว้ตรับสมบัติกาเวอันเพื่ออันต้องยอดอันอ้อยตำไลคลุนเองนะโมบิอันคอมเพื่อตาบ้านจีเมียนจุ่มในเช็ดดึงเมียนตรับเมียนสมบัติโยสะไอต่างออกแล้วยงเกิดเมื่อมาธรรมะท้าไม่เนี่ยเราเกิดเมื่อตัวกร่อยเมื่อระบอบได้เมียนของประเทศนั้นก็ปีนาสมบัติได้เมียนเราขนมประเทศนะต่างดิประเทศเปลี่ยนสมบัติบ้านปีนาโยมเมื่อมาบ้านปียังทะเพิกรุนเยอะนะต่างไปจับใดประใดประปวนมอโรซีจังสลับมาเนี่ยนั่งเจาะใบมันจอมเมื่อเด็กมันปิ้งในยงเกิดเมื่อมาอันนั้นมันกรรมอ่ะกายกรรมไปใช้กรรมมโนกรรมนะโยมนั่งทำไม่ได้เนี่ย
រោខ្លួនឯងខំចង់ស្លាប់ទៅអរគុណទេវតាណាឈប់ណាញោមណាពុទ្ធមិនដែលបណ្ដៅឲ្យបរិស័ទដល់សុំទានទេពុទ្ធអត់មានទេអានឹងសូមឲ្យញោមញាតិជ្រាបពីពុទ្ធសាសនាហ្នឹងញោមជឿពុទ្ធសាសនាត្រូវធ្វើការលែងហៅអ្នកណាមកជួយអត់មានអ្នកណាហៅមកជួយទេឥឡូវសំដែងមកកន្លែងទៅយកដូចជាម៉ោង5ដល់ចាំតែចប់ប៉ុន្តែខ្លាចញោមវាមិនយល់ចេះតែខំបន្តិចទៀតទៅម៉ោង5:40ឲ្យចប់ប្រហែលម៉ោង6ម៉ោង6ញោមស៊ូត្រឹមបន្តិចទៅស្ដាប់បន្តិចអាត្មានេះនិយាយយ៉ាប់ជាងញោមអង្គុយស្ដាប់ទេសាសនាដទៃមានសាសនាព្រាហ្មណ៍ជាដើមមិនមានតែមួយនេះមានសាសនា2 3បើមានសាសនាព្រាហ្មណ៍គេថាទេវតាប្រកែកជាងមនុស្សទេវតាមានដៃជាមានអំណាចជាងមនុស្សត្រួតត្រាគ្រប់គ្រងជីវិតរបស់មនុស្សទៀតដែលគេតែនិយាយថាព្រហ្មលិខិតខ្ញុំដែលលើកនិយាយតែព្រហ្មលិខិតខ្លួនញោមស្រាប់ថាដែរទេហ៎ទៅដែលថាព្រហ្មលិខិតដែរទេចាសារភាពចឹងទៅបើវងាយអីបងឬគេថាធ្វើម៉េចទេវតាចាមកឲ្យអានឹងមិនពុទ្ធសាសនាទេណាញោមណាគឺសាសនាព្រាហ្មណ៍តែជីវិតមនុស្សព្រះព្រំជាបិតានឹងទៅសេប្រវត្តិរូបឲ្យមកស្រេចមកកើតគឺស្ពាយយកមកតាមមកហើយដំណើរជីវិតរបស់មនុស្សប្រព្រឹត្តទៅតាមតែនឹងឯងយ៉ាងបានជាសាសនាព្រាហ្មណ៍គេបន់ស្រន់បួងសួងសុំព្រះឲ្យជួយឲ្យប្រទានឯហ្នឹងប៉ុន្តែអត់ហេតុផលតែពុទ្ធសាសនាពុទ្ធថាទេនៅលើផែនដីក្រោមមេឃនេះមានអ្នកណាប្រកែកជាងមនុស្សទេខ្ញុំដែលឮទេពាក្យហ្នឹងអត់ដែលឮទេហ្នឹងជាពុទ្ធសាសនាពុទ្ធលោកប្រាប់ខ្ញុំដឹងតែសាសនាព្រាហ្មណ៍គេថាទេវតាប្រកែកជាងតែដល់ថាមនុស្សប្រកែកជាងទេវតាអត់ដែលឮទេហ្នឹងពុទ្ធសាសនាបានលោកថាចំមនុស្សប្រកែកជាងទេវតាដោយប្រការណាបានលោកបញ្យល់ហេតុផលហេតុដែលថាមនុស្សប្រកែកជាងទេវតានិយាយពីគណៈចិត្តរបស់មនុស្សមានចិត្ត4ថ្នាក់ចិត្តទី1គេហៅកម្មាវិចរកុសលចិត្តនេះចិត្តរបស់ញោមញាតិពុទ្ធគ្នាទាំងអស់គ្នាក៏សុទ្ធតែកម្មាវិចរកុសលចិត្តជាកុសលខ្លាចបាបចង់បានបន់បានជារសាសិលធ្វើទានលះទ្រព្យសម្បត្តិមកកសាងណាហ្នឹងចិត្តជាកុសលតែជីវិតរបស់មនុស្សវាជាប់ជំពាក់នឹងកម្មគុណ5រូបសម្លេងក្លិនរសសម្ភារអានឹងជាប់ជំពាក់ឬអត់រួយទេវានៅជាប់នេះមនុស្សថ្នាក់ចិត្តទី1នេះដល់អស់ជីវិតទៅកើតក្នុងឋានសួគ៌ទេវតា6ជើងឆោកម្មាវិចរសួគ៌ណាជីវិតរបស់ទេវតានិងមនុស្សដូចគ្នាមានស្រីមានប្រុសមានប្រពន្ធមានកូនអីបរិភោគម្ហូបអាហារប្រើប្រាស់សម្លៀកបំពាក់ដូចមនុស្សអញ្ចឹងដែរនឹងផលនៃការនៅមនុស្សបានប្រព្រឹត្តអញ្ចឹងអស់ជីវិតទៅកើតក្នុងនោះប៉ុន្តែរបស់ទេវតាប្រើប្រាស់អត់មានផលិតអត់មានធ្វើដោយយើងទេគេថាប្រើរបស់ជាទឹកដោយសារបុណ្យកុសលនៅពីមនុស្សទឹកយ៉ាងណាថាមកហូបអាហារទេវតាលោកបរិភោគដែលប៉ិនគ្មានចង្ក្រានគ្មានឆ្នាំងឲ្យយើងទេក្រិនទៅទេវតានឹកឃើញចង់មកហូបអីមកសម្រេចឲ្យកើតតាមចិត្តគេរបស់ទៅទេវតាប្រើរបស់ទៅទាំងអស់យ៉ាងមនុស្សយើងបើញោមញាត្រូវការស្លកកោស្អីណានោះដើររោបន្លែបង្ការអីពេញណាពេញយកមកមានគ្រឿងបុកផ្សំមាន
ก็เบ็ดเมียนជាអាហ្នឹងគេថាអំពើដែលយើងធ្វើដោយកម្មការងារទេវតាអត់មានទេតែនឹកឃើញចង់បានអាហ្នឹងចិត្តថ្នាក់ទី1ហើយបានអានិសង្សបានបុណ្យបំណងញោមញាតបំរុងធ្វើកុសលបំរុងតែអស់ជីវិតទៅនៅក្នុងកន្លែងហ្នឹងហើយថ្នាក់កម្មាវិជ្ជាកុសលចិត្តទី2រូបាវិជ្ជាកុសលចិត្តយ៉ាងរូបាវិជ្ជាកុសលចិត្តឬអរូបាវិជ្ជាឬរូបាវិជ្ជាកុសលឈានឬរូបាវិជ្ជាកុសលភូមិបាន3យ៉ាងរូបាវិជ្ជាកុសលចិត្តនេះដែលចម្រើនសមាធិកម្មដ្ឋាន40នឹងលោកចម្រើនទៅអប់រំចិត្តរបស់លោកឲ្យស្ងប់បើឲ្យស្ងប់ប្រាចាអំពីនិវរណៈធ្វើ5រួចចេញពីនិវរណៈធ្វើ5ដែលជាកិលេសក្របសង្កត់ចិត្តហ្នឹងចិត្តមានសេរីភាពគេហៅថាចិត្តឯករាជ្យឲ្យឈប់នៅក្រោមអាណានិគមអ្នកណាហើយបានសម្រេចឈានគេថាអបណាសមាធិយ៉ាងអបណាសមាធិបានសម្រេចឈានចិត្តនោះកើតបៃតេឈានកើតបៃតេមានសេចក្តីឆ្អែតកាយឆ្អែតចិត្តកើតឡើងដល់បុគ្គលអ្នកសម្រេចឈានហ្នឹងរូបឈានមាន5ឈានទី1ទី2ទី3ទី4ទី5វាថ្នាក់វាខ្ពស់ទាបជាងគ្នាដូចជាសិស្សសាលាដែលរៀនយ៉ាងឯតាមលំដាប់ថ្នាក់ពួកនឹងដល់អស់អាយុទៅកើតក្នុងឋានព្រំមានរូប16ជាន់ព្រំមានរូប16ជាន់ចិត្តថ្នាក់ទី3អ្នកដែលចម្រើនកម្មដ្ឋានដែលប៉ិនលោកចម្រើនលោកមិនយករូបមកជាទីតាំងដែលយកអាកាសទៅទេមកទីតាំងចិត្តដោយបរិកម្មថាអាកាសោអនន្តោបល័យយ៉ាងប្រែជាខ្មែរថាអាកាសលលេទីដែលលហលហេវទៅទេរកទីប្រមាណបានទេអត់មានអីទេដល់សម្រាប់ឈានគេហៅថាអរូបឈានឬអរូបភូមិយ៉ាងពួកនឹងដល់អស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំមានរូប16អត់រូប4ជាន់បូកទៅ20ជាន់ឋានព្រំអត់មានស្រីមានប្រុសគ្មានភេទទេដោយព្រំកំបានបរិភោគមហូបអាហារដោយទេវតាដែរអត់ទេតែព្រំមានជីវិតរស់នៅដោយសារអំណាចបៃតេកើតពីឈានជួយទ្រទ្រង់រូបរាងកាយជីវិតព្រំឲ្យតាំងនៅបានដោយសារអញ្ចឹងចិត្តថ្នាក់ទី4ហៅលោកុត្តរចិត្តលោកុត្តរចិត្តជាចិត្តរបស់ព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធជាប្រធានលោកុត្តរចិត្តគឺលោកកំចាត់កិលេសអស់ហើយអត់មានទេកិលេសក្រោធក្រៀនលោកកំចាត់ដោយសិលកិលេសចន្ទកណ្ដាលកំចាត់ដោយសមាធិកិលេសចន្ទល្អិតកំចាត់ដោយបញ្ញាស្អាតចែកកៅនិព្វានកិលេសអស់លីស្អាតហេងលោកធៀបឧបមាไปដោយទឹកសមុទ្រចាត់ព្រះអរហន្តដូចទឹកសមុទ្រញោមមើលទៅដែលទៅលេងកំពង់សោមញោមណាត់ទៅកំពង់សោមហ្នឹងបើថាទៅហើយមិនបានពិនិត្យទេទៅក្រោយពិនិត្យអាត្មា5ធម្មតាទឹកសមុទ្រមិនដែលមានសម្រាមមិនដែលមានកកអីនៅក្នុងធូលីក្នុងសមុទ្រទេលលោមនេះវាវាយបន្លិចទៅអស់អត់មានទេតែមើលថ្លាដូចកញ្ចក់អត់មានយ៉ាងណាអាពួកធូលីពួកសម្រាមអីហ្នឹងទុកដូចជាកិលេសពោលដល់ព្រះអរហន្តអត់មានកិលេសទេដូចទឹកសមុទ្រថ្លាឆ្វេងចឹងថានិព្វានកិលេសអស់កិលេសលីងសួរថាឡើយចិត្តលោកនេះអត់កិលេសនឹងអស់កិលេសហើយយ៉ាងម៉េចថាពួកព្រះអរហន្តដែលអស់កិលេសហើយលោកមិនចេះភ័យមិនចេះខ្លាចមិនចេះតក់ស្លុតរំភើបញាប់ញើសំបីមានបុគ្គលណាយកគ្រឿងសត្រាអាវុធទៅចិនលោទៅគំរាមលោកក៏អត់ចេះភ័យចេះខ្លាចទេសេចក្តីស្លាប់ក៏អត់ភ័យខ្លាចដែរសេចក្តីត្រេកអររីករាយនឹងលៀបនឹងសក្ការៈអីក៏មិនមាន
ពីប្រសិទ្ធដីពេកខ្លាចសេចក្តីរីអត់គឺកិលេសនឹងអ្នកទទួលអ្នកធ្វើឲ្យកក្រៅឲ្យរំពើកិលេសចាំបើកិលេសអស់ហើយមានអីនឹងធ្វើឲ្យភ័យខ្លាចតក់ស្លុតអត់មានអានេះនិយាយពីចិត្តរបស់ព្រះអរហន្តស្អាតចេះកាន់និព្វានកិលេសសំបីដែលញោមញាតបានមកហូបអាហារអីឆ្ងាញ់ក្តីមិនឆ្ងាញ់ក្តីទៅប្រគេនលោកឆ្អាំដល់លោកឆាន់រួចញោមសួរលោកចាំដឹងថាយ៉ាងណាទៅប្រគុណម្ចាស់មកហូបចំណាព្រះអង្គឆាន់ទៅមានឲ្យជារសឆ្ងាញ់ពិសាដែរយ៉ាងណាបើសិនអាត្មាឆ្លើយហើយបញ្ជោញោមតែញោមអើយឆ្ងាញ់លេខ1ដល់ចឹងតែញោមអញធ្វើមកហូបត្រូវចិត្តលោកចុះធ្វើមកប្រគេនលោកទៀតអានឹងគេលោកក៏ធ្វើសរសើរលើកទឹកចិត្តញោមណាបានហើយលោកក៏ធ្វើហ្នឹងក៏ប្រពន្ធលោកហាមមិនឲ្យបញ្ជោណាទេឲ្យគេលោតសាសនាខ្លួននោះអត់មានទេអានេះបើសិនណាលោកប្រសំបទជនគឺអាចឆ្លើយចឹងហើយបងតែព្រះអរហន្តអត់ទេលោកឆ្លើយតែចម្រើនពោញោមមកហូបរបស់ញោមល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានយ៉ាមកលោកឆ្លើយផុតពីឆ្ងាញ់ផុតពីមិនឆ្ងាញ់នៅកណ្ដាលគឺថាល្មមតែត្រង់រូបរាងកាយជីវិតឲ្យនៅបានទេនៅព្រះអរហន្តវាសំបីជីវិតដែលលោករស់នៅសួរតលោកត្រេកអរទេការរស់នៅរបស់ពលលោកដែលមិនទាន់បរិនិព្វានខណ្ឌថាលោកអត់ត្រេកអរអីទេប៉ុន្តែធៀបថាធៀបឧបមាដូចជាកម្មករទៅស៊ីឈ្នួលបម្រើការងារឲ្យគេតឹងរឹបថ្ងៃ1 2ឲ្យតែដល់30ថ្ងៃគ្រប់មួយខែថានឹងបានរង្វាន់ពីការងារដែលខ្លួនធ្វើហើយយ៉ាងណាមិញព្រះអរហន្តលោករងចាំតែកាលបរិនិព្វានមកដល់នឹងបានចេញចាកផុតពីសង្សារទុក្ខទៅកាន់ព្រះនិព្វានបានអានឹងមួយញោមមើលសត្វមនោយ៉ាងព្រោះញោមញាតមើលមកនៅលើផែនដីនេះគ្រឿងសម្ភារៈដែលប្រើប្រាស់ញោមមើលដូចយន្តហោះមិនស្រាលដូចខ្លែងក៏ក្មេងបង្ហោះលេងខែអស័យក្តៅទេណាញោមណាមិនធ្វើវាក្តៅដែកទម្ងន់រាប់តោននៅប្រហែលតោនមនុស្សជិះទៀតបន្ថែមទម្ងន់ទៅលើខ្លួនយន្តហោះទៀតមនុស្សជិះមានសម្ភារៈទ្រព្យរបស់ខ្លួនដាក់នៅបញ្ជីទម្ងន់មិនបានតញោមមិនដែកលើអាកាសស្រាលស្កើងកប៉ាល់ទឹកដែកទម្ងន់រាប់តោនដែកទឹកញោមមកដាក់តំណែងមិនដឹងប្រមាណតោនញោមទៅកំពង់សំឃើញហើយគេស្ទូចអាហេបតំណែងដែលដាក់មកលើរថយន្តមកហេបដាក់ឡានមួយណាញោមណាមកហេបដាក់ឡានមួយមកត្រង់នេះធំនេះណាវិញដែកទឹកញោមមិនដែកទឹកបានសត្វតែគ្រឿងអស្ចារ្យដែកហោះលើអាកាសដែកទឹករួចពី100ឆ្នាំមុនគ្រឿងខាងក្នុងខ្លួនយើងមិនដែលណាមើលឃើញតែពោះវៀនប្រមាត់ទេស្ងៃខ្ញុំមកមានគ្រឿងយើងឆ្លោះអីឃើញទាំងអស់គ្នាឃើញកើតរោគអីក៏ឃើញជំងឺអីក៏ឃើញខ្ញុំមើលអស្ចារ្យណាដូចទូរស័ព្ទនេះប្រព័ន្ធបាតដៃប្រើគ្រប់តែគ្នាបានគិតតែប្រើចាស់ប្រើដែលបានយកបញ្ញាមកគិតអស្ចារ្យហ្នឹងទេកម្រាស់បាតដៃប៉ិនបាតដៃនិយាយគ្នាឃើញរូបឬសំឡេងហើយមិនតាកតងគ្នាបានតែក្នុងស្រុកខ្មែរនេះណាមកផែនដីលើលោកនេះតាកតងគ្នាបានអត់អំណាចប៉ុណ្ណឹងមានឥទ្ធិពលប៉ុណ្ណាឃើញខ្ញុំមិនបានសួរតែទាំងអស់នេះណាធ្វើมันមនុស្សធ្វើខ្ញុំមិនមនុស្សធ្វើជិះប្រពន្ធលោកសំដែងលោកទាញអត់ទេឲ្យយើងមើលយើងទៅជែកមិនបានបើប៉ុណ្ណោះហើយណាតែញោមមិនជឿទៀតនឹងថាម៉េចមានទេវតាណាមកធ្វើកប៉ាល់ហោះមានទេវតាណាមកធ្វើកប៉ាល់ទឹកឲ្យ
มันเลยnhưng chứរួចរឿងមួយទៀតឋានមនុស្សហៅឋានកណ្ដាលមនុស្សលោកហៅឋានកណ្ដាលបាទខ្មែរតែមានពាក្យថាកណ្ដាលមានមុនមានក្រោយលើក្រោមហើយបានជាមានពាក្យថាកណ្ដាលតែកណ្ដាលក្នុងទីនេះសំដៅទៅលើនឹងក្រោមឥឡូវលើយើងសំដែងប្រាប់ឲ្យថាទេវតា6ជាន់ព្រំ20ជាន់អរហូតដល់ព្រះអរហន្តសត្វទៅលើហើយក្រោមយើងមាននរកប្រែតដេរិឆានអសុរកាយ4សួរថាលើនឹងក្រោមនេះសារជាតិធម្មពលទៅពីណាទៅពីមនុស្សនឹងឯងនឹងប្រពន្ធលោកប្រាប់មនុស្សធ្វើល្អទៅលើមនុស្សធ្វើអាក្រក់ទៅក្រោមធ្វើអាក្រក់ដោយកាយវាចាចិត្តធ្វើល្អដោយកាយវាចាចិត្តមានតែប៉ុណ្្នឹងឯងនឹងជាទ្រឹស្ដីជាមេគាដែលប្រពន្ធលោកប្រាប់គ្មានសង្ឃឹមទៅលើអ្នកណាឲ្យមកជួយយោងទៅដាក់ឋានសួគ៌និព្វានគ្មានបន្ទោសថាអ្នកណានាំខ្លួនទៅកាន់នរកទេគឺខ្លួនឯងអ្នកធ្វើនេះពុទ្ធសាសនាច្បាស់ទៅពីផលរបស់កម្មទាំងអស់ឥឡូវអាត្មាសម្ដែងប្រាប់ផ្លូវហើយណាញោមណានៅជីវិតមនុស្សនេះចង់បានសុខសន្សំបញ្ញាបានរកទ្រព្យបានចង់ទៅឋានលើកបីធ្វើកម្មធ្វើការដោយកាយវាចាចិត្តប្រកបដោយកុសលអំពើល្អចង់ទៅឋានក្រមធ្វើទៅអំពើទៅជារិទ្ធឥឡូវអាត្មាមិនថាតែញោមជ្រើសរើសខ្លួនឯងញោមចង់ទៅណាចង់ទៅក្រមទៅលើហ៎គេថាអត់មានណាស្ម័គ្រចិត្តទៅក្រមសោះអើយបើចាំម្ចាស់ថ្លៃយល់ហើយណាម្ចាស់ថ្លៃបើអញ្ចឹងកុំធ្វើអំពើអាក្រក់ដោយកាយវាចាចានធ្វើល្អប្រកបជាទៅឲ្យតាមឋានៈទៅលើតែបើធ្វើអាក្រក់គ្មានទប់ឈ្នះទេមិនណាមកទប់ឈ្នះទេទៅហើយគ្មានធ្វើបុណ្យលៀងបាបទេណាញោមណាតែគេបបួលធ្វើបុណ្យលៀងបាបណាជ្រុលទៅគេកាន់តែល្ងងជ្រៅទៀតឲ្យម្ចាស់ថ្លៃហើយពុទ្ធសាសនាថាមិនអាចធ្វើបុណ្យលៀងបាបបានទេតែធ្វើអីធ្វើហ្នឹងហើយតែពិធីមានតែធ្វើបុណ្យឲ្យច្រើនសង្កត់បាបកុំឲ្យវារើរួយតែបានទេញោមណាបុណ្យច្រើនសង្កត់អាបាបរើអត់រួយទេចាំទៅស៊ីសងគ្នាដល់ពេលចង់បញ្ចប់ពេលបរិនិព្វានទៅស៊ីសងនេះដោយព្រះមោគលាននេះទៅស៊ីសងនេះហើយចង់ជាតិក្រោយបំផុតទៅអានេះមានតែប៉ុណ្្នឹងឯងពុទ្ធសាសនាបើអញ្ចឹងសរុបសេចក្តីទៅពុទ្ធសាសនាគឺសាសនាបញ្រៀនឲ្យយើងធ្វើការទេអំពើទាំងឡាយទាំងពួងជាកុសលដែលញោមធ្វើពីកាយវាចាចិត្តនឹងសត្វតែពុទ្ធសាសនាហើយប៉ុន្តែមិនទាន់យល់ច្បាស់នៅតែពឹងគេឲ្យជួយសុំគេជួយតែអត់បានអីសោះដល់បានទេញោមណាបើអញ្ចឹងរៀនឲ្យចេះដឹងទៅបន្ទោសខ្លួនឯងសោកទុកអីនៅលើខ្លួនឯងអ្នកធ្វើឲ្យខ្លួនបានសោកបានទុកហើយពុទ្ធបញ្ជាក់ទៀតផលរបស់កម្មអំពើដែលធ្វើឲ្យទុំអត់ឈ្នះទេធ្វើត្រូវតែឲ្យផលដល់អ្នកធ្វើជាអត់រួចទេនឹងសូមញោមញាតិជ្រាបឧទាហរណ៍ដូចជាសាសនាដែលគេរៀនមនុស្សគេរៀនភាសានិយាយពីភាសាចុះតែគេរៀនអង់គ្លេសរៀនបារាំងរៀនចិនរៀនស្អីអាមេរិកអីរៀនមកចេះភាសាហ្នឹងជាផលរបស់កម្មទុំមិនឈ្នះដែលណាល់ថារៀនឲ្យវាមិនចេះអត់មានទេតែរៀនចេះបានពុទ្ធផលរបស់កម្មទុំអត់ឈ្នះទេតែមនុស្សធ្វើឲ្យទុំអីត្រូវតែឲ្យផលដល់អ្នកធ្វើទៅតាមអំពើដែលខ្លួនធ្វើល្អធ្វើអាក្រក់នោះត្រូវតែឲ្យផលបើអញ្ចឹងកុំធ្វើអាក្រក់បើមិនស្រឡាញ់សេចក្តីទុកទេកុំធ្វើអាក្រក់ដល់បាត់ទេញោមណាដល់អញ្ចឹងតើយើងធ្វើហើយជាមិនរួចទេ
ត្រូវតែឲ្យផលនឹងសូមឲ្យយើងញាតិជ្រាបពីពុទ្ធសាសនាអញ្ចឹងធ្វើទេសនាថ្ងៃនេះម៉ោង6ហើយណាគាត់ទៅទេសដល់មួយដល់ហើយគាត់មិនដឹងបាទតែមកខំនិយាយបានច្រើនចោបញ្យល់ញោមកុំឲ្យពិបាកមកច្រើនដងចឹងធ្វើទេសនាក្នុងកម្មវិធីបុណ្យក៏សម្ពោធឆ្លងសមាធិផលនានានៅក្នុងវត្តព្រះវិហារវត្តវិហារត្រាញ់នេះក៏មានឆ្លងខ្លងទ្វាឆ្លងរបងវត្តនិងសមាធិផ្សោតផ្សេងទាំងអស់ក្នុងវត្តនេះក៏លំងគួសំតាមកាលវេលាហើយឮលោកគ្រូតាជាង2ម៉ោងដែរណាបើអញ្ចឹងអាត្មាមិនគិតពីហត់នឿយទេគិតតែចង់ឲ្យញោមយល់ពីពុទ្ធសាសនាច្បាស់លាស់ថាពុទ្ធឲ្យធ្វើហ្នឹងពុទ្ធសាសនាអត់ពិបាកអីទេណាញោមណាអត់ពិបាកអីទេខំសម្អាតកាយវាចាចិត្តធ្វើកាយវាចាចិត្តឲ្យស្អាតល្អហ្នឹងជាពុទ្ធសាសនាយ៉ាងធ្វើទេសនាក្នុងឱកាសនេះក៏លំងគួរសមតាមកាលវេលាហើយតែមុននឹងបញ្ចប់ធ្វើទេសនានេះក៏សូមជូនពរញោមញាតិគ្រប់គ្នាទាំងអស់លោកដែលមានសទ្ធាចេតនាកសាងសមិទ្ធផលនានានៅក្នុងក្រុមបច្ច័យ4ក្នុងឱកាសនេះសូមឲ្យលោកមានបញ្ញាស្ដាប់ធម៌ទេសនាឲ្យដឹងរឿងអ្វីថ្មីច្បាស់លាស់តាមពុទ្ធសាសនាថាបញ្ញាថ្មីកើតឡើងហើយល្អដូចបញ្ញាថ្មីនេះបើកើតហើយបើញោមយល់ហើយប្រកាសជាញោមញាតជ្រះថ្លាក្នុងការជួយកសាងសមិទ្ធផលមានវត្តមានអារាមជាដើមសាលារៀនមន្ទីរពេទ្យអីហ្នឹងណាបាទនឹងជាកុសលទាំងអស់សម្រាប់ញោមនេះថាឲ្យយកទ្រព្យទៅកប់ទុកហ្នឹងក្នុងឃ្លាំងពុទ្ធសាសនាបើញោមជ្រះថ្លាគឺប្រកាសជាចំណាយទ្រព្យសម្បត្តិដើម្បីជាប្រយោជន៍ជួយសង្គ្រោះដល់មនុស្សទូទៅនៅលើសកលលោកហ្នឹងត្រឹមត្រូវទៅតាមឱវាទរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គឲ្យយើងសង្គ្រោះដល់ជីវិតមនុស្សទូទៅហ្នឹងចូលធ្វើទេសនាក្នុងឱកាសនេះក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង